بسم الله. إن الحمد لله، إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من عيدك شرور القيم. أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله، صلى الله عليه وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين. أحييكم بتحية الإسلام، السلام عليكم ورحمة الله وبركاته. وعليكم تمبوم السلام. شكور ما أمنكم تمبو الله تمجح هاي صلوات نن سلام لنبي محمد صلى الله عليه وسلم. បន្តមកទៀតសូមសាឡាមគារវកិច្ចស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានតាមរយៈទំព័រ Facebook របស់យើងហើយនឹងស្វាគមន៍ដល់ទូនទួនដែលជាវាគ្មិនដែលកំពុងតែត្រៀមខ្លួនដើម្បីចែករំលែកនៅចំណេះដឹងដល់បងប្អូនទាំងអស់គ្នាប្រធានបទនៅក្នុងយុគនេះគឺការអធិប្បាយអំពីគោលជំនឿនៃសាសនាអ៊ីស្លាមឬក៏យើងអាចនិយាយបានថាគឺការអធិប្បាយអំពីរូបកុនអ៊ីម៉ានទាំង6ដែលមាននៅក្នុងសាសនាអ៊ីស្លាមរបស់យើងហើយវាគ្មិនកិត្តិយសរបស់យើងនៅក្នុងយុគនេះដោយតែបងប្អូនធ្លាប់ស្គាល់ពួកគាត់ទាំងអស់គ្នាហើយគឺទី1គឺទួនអាប៊ូបាការប៊ីនមូហាម៉ាត់ដែលសប្ដងគាត់កំពុងតែប្រចាំការនៅខេត្តសៀមរាបជាទួននៅក្នុងខេត្តសៀមរាបនៅម្សិលយើមៀកឈូរ៉េមហើយវាគ្មិនកិត្តិយសរបស់យើងទី2គឺអ៊ូស្តាតយ៉ាកូបមូហាម៉ាត់ហ្សែនដែលសប្ដងកំពុងតែបំពេញការងារនៅខេត្តពោធិ៍សាត់ហើយវាគ្មិនរបស់យើងទី3គឺអ៊ូស្តាតអាប់ដុលឡោះប៊ីនអ៊ីស្ម៉ាអ៊ីលក៏ប៉ុន្តែទូនអាប់ដុលឡោះអ៊ូស្តាតអាប់ដុលឡោះដោយសារតែបញ្ហាសុខភាពគាត់មានជំងឺបន្តិចបន្តួចគាត់អវត្តមាននៅក្នុងយប់នេះហើយក៏សុំជំនួសមកវិញដោយអ៊ូស្តាតរបស់យើងគឺអ៊ូស្តាតហ្គាហ្សាលីប៊ិនសាឡេះដែលបងប្អូនទាំងអស់គ្នាបានស្គាល់គាត់គ្រប់គ្នាហើយគឺជាបុគ្គលម្នាក់ដែលមិនបាច់ណែនាំក៏បងប្អូនទាំងគ្នាស្គាល់ដែរហើយឆ្លៀតឱកាសនេះក៏សូមទូលអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាសូមអល់ឡោះស៊ុបហានាហូវ៉ាតាឡាប្រទានសុខភាពល្អដល់ទូនអាប់ដុលឡោះដែលពេលនេះគាត់នៅមានជំងឺកំពុងតែសម្រាកព្យាបាលនៅមន្ទីរពេទ្យអញ្ចឹងសូមអល់ឡោះស៊ុបហានាតាឡាឲ្យគាត់ឆាប់ជាពីជំងឺអាមីនយ៉ារ៉ាប់អាលអាមីនអាមីនយ៉ារ៉ាប់អាលអាមីនចូលមកដល់ប្រធានបទរបស់យើងនៅក្នុងយប់នេះគឺគោលជំនឿឬក៏មូលដ្ឋានគ្រឹះនៃសាសនាអ៊ីស្លាមដែលយើងនិយាយថាគឺជារូកុនអ៊ីម៉ានគឺយើងនឹងបកស្រាយដោយសង្ខេបអំពីរូកុនអ៊ីម៉ានទាំង6ដូចយើងដឹងទាំងអស់គ្នាហើយថាគោលជំនឿនៃសាសនាអ៊ីស្លាមគឺជាគោលជំនឿមួយដែលដកស្រង់ចេញពីគម្ពីរកូរ៉ានគឺជាគោលជំនឿមួយដែលដកស្រង់ពីអំពីសុណាស់របស់ណាប៊ីយើងមូហាម៉ាត់
សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយគោលជំនឿនេះទៀតគឺមានលក្ខណៈពិសេសមួយគឺជាគោលជំនឿដែលមានភាពងាយស្រួលដែលបុគ្គលគ្រប់គេហៅថាគ្រប់លំដាប់ថ្នាក់ទាំងអ្នកដែលមានចំណេះដឹងទាំងអ្នកដែលមិនមានចំណេះដឹងខ្ពង់ខ្ពស់ឬក៏យើងនិយាយបានថាគឺជាសាមញ្ញជនក៏អាចមានគោលជំនឿត្រឹមត្រូវក៏អាចនឹងមានឱកាសខ្លាយទៅជាអ្នកដែលមានជំនឿត្រឹមត្រូវហើយគឺជាអ្នកដែលមានកិត្តិយសខ្ពង់ខ្ពស់នៅចំពោះមុខអល់ឡោះស៊ុបហានាហូវ៉ាតអាឡាដូចជាដែរគឺជាជំគោលជំនឿមួយដែលมันមានលក្ខណៈស្មុគស្មាញដែលมันមានលក្ខណៈសំញាំដែលតតែមនុស្សមានកម្រិតណាមួយទៅអាចមានជំនឿបាននោះទេអត់ទេគឺជាគោលជំនឿមួយដែលមានភាពសាមញ្ញគឺជាគោលជំនឿមួយដែលមានភាពសាមញ្ញដែលនរណាម្នាក់ក៏អាចមានគោលជំនឿបានដែរអញ្ចឹងមុននឹងយើងចាប់ផ្ដើមនៅប្រធានបទរបស់យើងខ្ញុំសូមរំលឹកបន្តិចបន្តួចតកតូននឹងនិយមន័យនៃអ៊ីម៉ានតើដូចម្ដេចទៅដែលយើងហៅថាអ៊ីម៉ានពាក្យថាអ៊ីម៉ានគឺជាពាក្យដែលមាននៅក្នុងភាសាអារ៉ាប់ដែលគ្រប់ភាសាទាំងអស់តែងតែយកពាក្យនេះយកមកប្រើដើម្បីសម្គាល់ទៅលើគោលជំនឿដែលមាននៅក្នុងសាសនាឥស្លាមអញ្ចឹងយើងតែងតែនិយាយថាគោលជំនឿឬក៏ការជឿដែលភាគច្រើនគឺយើងចង់សំដៅទៅលើអ៊ីម៉ាននេះឯងគឺយើងចង់សំដៅទៅលើអ៊ីម៉ាននេះឯងក៏ប៉ុន្តែលក្ខណៈពិសេសនៃអ៊ីម៉ានដែលមាននៅក្នុងសាសនាឥស្លាមគឺมันត្រឹមតែមានការជឿនៅក្នុងចិត្តតែប៉ុណ្ណោះនោះទេគឺអ៊ីម៉ានគឺត្រូវការ3ប្រការដែលជាការចាំបាច់ដោយដែលអ៊ូឡាម៉ាឬក៏សាសនាវិទូអ៊ីស្លាមរ៉ាហ៊ីម៉ាហ៊ូមុលឡោះដែលបានបកស្រាយយ៉ាងល្អិតល្អន់ថាអ៊ីម៉ាននោះគឺការទទួលនិងការទទួលស្គាល់និងមានជំនឿនៅក្នុងចិត្តព្រមទាំងការទទួលយល់ព្រមថានឹងអត់ដាតហើយទី3គឺការអនុវត្តតាមក្បួនខ្នាតនៅលើកាយវិការរបស់យើងអញ្ចឹងអ៊ីម៉ានរបស់យើងអាចត្រឹមត្រូវអាចពេញលក្ខណៈបានលុះត្រាតែមាន3ប្រការនេះលុះត្រាតែមាន3ប្រការនេះជាចាំបាច់ដូចដែលយើងបានដឹងហើយគឺចិត្តអន្តាតហើយនឹងក្បួនខ្នាតរបស់យើងនេះគឺជាអាចជាសារមួយសម្រាប់បញ្ជាក់ដល់បងប្អូនមួយចំនួនដែលមានការយល់ច្រឡំថាជំនឿឬក៏អ៊ីម៉ានមានតែនៅក្នុងចិត្តក៏ប៉ុន្តែទង្វើខាងកាយរបស់គាត់មិនត្រូវបានចាត់ទុកថានៅក្នុងអ៊ីម៉ាននេះគឺជាការយល់ខុសក៏ប៉ុន្តែដូចដែលសាសនាវិទូអ៊ីស្លាមឬក៏អ៊ូឡាម៉ារ៉ាហ៊ីម៉ាហ៊ូមុលឡោះបានរៀបរាប់ឬក៏បានពន្យល់ឡើងយ៉ាងល្អិតល្អន់ថាគឺអ៊ីម៉ានគឺតកតងនឹងលើជំនឿផ្លូវចិត្តតកតងនឹងការថានៅលើអណ្ដាតការទទួលស្គាល់នៅអណ្ដាតហើយនឹងការអនុវត្តតាមការប្រមអនុវត្តតាមនៅលើក្បួនខ្នាតនិងកាយវិការរបស់យើងអញ្ចឹងទាំងអស់នោះយើងបានឲ្យឈ្មោះថាគឺជាអ៊ីម៉ានគឺជាអ៊ីម៉ាននាប៊ីយើងសុលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាអលអ៊ីម៉ានុបិដអ៊ុនវ៉ាសាប៊ូណាអូបិដអ៊ុនវ៉ាសិតូណាឈូបាតានវ៉ាហ្វាអ្វដលូហាកោលូឡាអ៊ីឡាហាអ៊ីឡាឡោះវ៉ាអាដណាហាអ៊ីម៉ាតតុលអាដាអានិតតរីកវ៉ាលហាយ៉ាអ៊ូឈូបាតុនមានអ៊ីម៉ានគឺជារវាយរបស់អ៊ីម៉ាមប៊ូខារីហើយនិងមូស្លីមមានន័យថាអ៊ីម៉ានឬក៏គោលជំនឿនៅក្នុងសាសនាអ៊ីស្លាមនោះគឺមាន70ផ្លាយឬក៏ហ
60ផ្លាយដែលល្អជាងគេបំផុតគឺការពោលពាក្យឡាអ៊ីឡាហាអ៊ីឡឡោះដែលពាក្យនេះគឺដែលយើងហៅថាកាលីម៉ាសហាដាកាលីម៉ាសហាដាដូចដែលយើងបានដឹងទាំងអស់គ្នាហើយដែលតូចបំផុតនៅក្នុងចំណោមអ៊ីម៉ានហ្នឹងដែលមានចំណែកតិចតួចបំផុតដែលមានតម្លៃតូចជាងគេនោះគឺការរើសសម្រាមឬក៏រើសអ្វីមួយដែលនាំឲ្យប៉ះពាល់ដល់អ្នកធ្វើដំណើរចេញអំពីផ្លូវអញ្ចឹងនៅយោងតាមហាឌីសនេះបញ្ជាក់ថាទង្វើនិងកាយវិការរបស់យើងការធ្វើអំពើល្អរបស់យើងទាំងអស់ត្រូវបានចាត់ទុកថាជាផ្នែកនៅក្នុងអ៊ីម៉ានដូចនេះហើយនៅក្នុងអ៊ីម៉ានដូចនេះដែរបន្តមកនៅនបីយើងសុលឡោះអាឡៃសាំលោកបានមានប្រសាសន៍ថាវលហាយ៉ាអ៊ូស៊ូបាតុនមីនអ៊ីម៉ានការខ្មាស់អៀនក៏ជាផ្នែកមួយនៃអ៊ីម៉ានផងដែរគឺខ្មាស់អៀនដូចដែលយើងបានដឹងហើយគឺជាអំពើនៅក្នុងចិត្តរបស់យើងចិត្តយើងមានទៀកខ្មាស់អៀនហើយដែលបង្ហាញចេញនៅលើកាយវិការរបស់យើងនោះគឺជាផ្នែកមួយនៃអ៊ីម៉ានផងដែរគឺជាផ្នែកមួយនៃអ៊ីម៉ានផងដែរហើយតកតងនឹងមូលដ្ឋានគ្រឹះនៃអ៊ីម៉ានឬក៏យើងនិយាយថាជារូកុននៃអ៊ីម៉ាននោះគឺមាន6ប្រការអញ្ចឹងដូចយើងដឹងថាផ្នែកនៃអ៊ីម៉ានគឺមានច្រើនរហូតដល់60ផ្លាយឬក៏70ផ្លាយដោយដែលណាប៊ីយើងសុលឡោះអ៊ីស្លាមបានបញ្ជាក់អំបញ្ញមិញក៏ប៉ុន្តែគ្រឹះសំខាន់របស់អ៊ីម៉ានគឺស្ថិតនៅលើ6ប្រការគឺស្ថិតនៅលើ6ប្រការហើយគ្រឹះសំខាន់នេះអល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត1នៅក្នុងសូរ៉ាអាល់បាការ៉ោះអាយ៉ាត់ទី177ដែលមានសេចក្តីថាឡៃសលបិររអន្តវលូវូជូហាគុំកិបលលមជ្រីតិវលមក្រិបវឡាគិនលបិររមនអាមនបិលឡាហ៊វលយោមលអាខិរីវលមឡាអ៊ីកាទីវលគីតាប៊ីវលណប៊ីយីនមានន័យថាមិនមែនជាអំពើល្អដោយពួកអ្នកក្រន់តែបែរមុខទៅទិសខាងកើតឬក៏ទិសខាងលិចនោះទេក៏ប៉ុន្តែអំពើល្អដែលពិតប្រាកដនោះគឺអ្នកដែលមានអ៊ីម៉ានជាមួយនឹងអល់ឡោះជាម្ចាស់អ្នកដែលមានជំនឿជាមួយនឹងអល់ឡោះជាម្ចាស់អ្នកដែលមានជំនឿជាមួយនឹងថ្ងៃបរលោកឬក៏ថ្ងៃជំនុំជម្រះអ្នកដែលមានជំនឿជាមួយនឹងមឡាអ៊ីកាត់ឬក៏ទេវៈទេវតាអ្នកដែលមានជំនឿជាមួយនឹងព្រះគម្ពីរគឺគម្ពីរដែលអល់ឡោះបានបញ្ចុះមកហើយនឹងអ្នកដែលមានជំនឿជាមួយនឹងបណ្ដាជាការីឬក៏អ្នកនាំសារអំពីអល់ឡោះជាម្ចាស់ចឹងនៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ូបហានូតាឡារំលឹក5ប្រការនៃអ៊ីម៉ានហើយប្រការទី6អល់ឡោះស៊ូបហានូតាឡាបានរំលឹកនៅក្នុងសូរ៉ាអាល់កមរអាយ៉ាត់ទី49ដែលមានសេចក្តីថាអ៊ីនគុលលឆៃអ៊ីនខលកណាហ៊ូប៊ីកដាមានន័យថាពិតប្រាកដណាស់យើងបានបង្កើតរាល់អ្វីៗទាំងអស់ដោយមានការកំណត់ច្បាស់លាស់ដោយមានការកំណត់ច្បាស់លាស់ហើយតកតងនឹងរកុនទាំង6នេះផងដែរណាប៊ីយើងសុលឡោះអាឡៃហ៊ីវ៉ាសាឡាំបាននិយាយប្រាប់នៅពេលដែលជីប្រអែលបានតំណែងខ្លួនគឺធ្វើជាមនុស្សហើយមកជួបនឹងនាប៊ីយើងសុលឡោះអាឡៃសាមសួរជាសំណួរដើម្បីក្នុងន័យបង្រៀនទៅបណ្ដាសហបត្តិទាំងអស់ដែលមិនដឹងចឹងនៅក្នុងនោះជីប្រអែលបានចាប់ដើមសួរឡើងដោយថាអ្វីទៅជាអ៊ីស្លាមហើយសំណួរទី2អ្វីទៅជាអ៊ីម៉ានហើយសំណួរទី3អ្វីទៅគឺជាអេះសានហើយនៅក្នុងនោះនៅពីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានឆ្លើយនៅទៅនឹងសំណួរដែលជីប្រេលបានសួរថាតើអ្វីទៅជាអ៊ីម៉ាននៅពីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានឆ្លើយថាអលអ៊ីម៉ានូអន្តុមីណាបិលឡាហ៊ីវ៉មាឡាអ៊ីកាទីហ៊ីវ៉គូទូប៊ីហ៊ីវ៉រុសូលីហ៊ីវ៉លយោមិលអាខិរវ៉ទុមីណាបិលកដារី
ខៃរីហ៊ីវ៉ាឆរីហ៊ីមានន័យថាអ៊ីម៉ានគឺអ្នកត្រូវជឿជាមួយនឹងអល់ឡោះជាម្ចាស់ជឿជាមួយនឹងបណ្ដាម៉ាឡាអ៊ីកាឬក៏ទេវតាជឿជាមួយនឹងបណ្ដាគម្ពីរដែលអល់ឡោះបានបញ្ចុះជឿជាមួយនឹងបណ្ដាអ្នកនាំសារដែលអល់ឡោះបានបញ្ជូនមកជឿជាមួយនឹងថ្ងៃគីយ៉ាមថ្ងៃអាខិរ៉ាតឬក៏ថ្ងៃបរលោកឬក៏ថ្ងៃជំនុំជម្រះហើយនឹងជឿជាមួយនឹងការកំណត់នៅរឿងល្អឬក៏វាសនាល្អនិងវាសនាអាក្រក់ដែលជាការកំណត់របស់អល់ឡោះហើយ6ប្រការនេះដែលយើងនឹងបកស្រាយជាលក្ខណៈសង្ខេបដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាដើម្បីទុកជាផលប្រយោជន៍សង្គមថាការរំលឹកនេះនឹងផ្ដល់ផលប្រយោជន៍ដល់បងប្អូនទាំងអស់ដល់បងប្អូនទាំងអស់គ្នាដូចដែលយើងបានដឹងហើយថាអ៊ីម៉ានគឺមានសារៈសំខាន់បំផុតនៅក្នុងសាសនាអ៊ីស្លាមរបស់យើងអ៊ីម៉ានគឺមានសារៈសំខាន់បំផុតនៅក្នុងសាសនាអ៊ីស្លាមរបស់យើងជាពិសេសគឺ6រូបកណ្ដដូចដែលយើងបានរៀបរាប់អំបានមិញហើយគឺជាគុណលឹះតែមួយគត់ដែលអាចឲ្យយើងទទួលបានសុភមង្គលពិតប្រាកដទាំងនៅក្នុងលោកីយ៍នេះនៅក្នុងទុនយ៉ានេះហើយនឹងនៅក្នុងថ្ងៃបរលោកឬក៏នៅក្នុងថ្ងៃអាខិរ៉ាតដែលនៅក្នុងជីវិតដែលយើងនឹងជួបប្រទះទាំងអស់គ្នាបន្ទាប់ពីយើងស្លាប់ទៅអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលថាមិនអាមីឡាសាលីហានមិនធ ਕਰ ិនអូអ៊ុនសាវ៉ាហ៊ូវមូមីនុនហ្វាឡានុហ៊យយ៉ាននហ៊ូហាយ៉ាតាន់តយីបាវ៉ាឡានជ្ជីយ៉ាននហ៊ុមអជរ៉ុមប៊ីអះសានីម៉ាកានូយ៉ាម៉ាលូនមានន័យថានោះណាហើយដែលបានធ្វើអំពើល្អទាំងបុរសនិងស្ត្រីបានទាំងប្រុសនិងស្រីហើយគាត់គឺជាអ្នកដែលមានជំនឿបានន័យថាយើងធ្វើអំពើល្អយ៉ាងណាក៏ដោយប៉ុន្តែប្រសិនបើយើងមិនមានជំនឿទេបានន័យយើងនឹងមិនទទួលលទ្ធផលនោះទេអញ្ចឹងលទ្ធផលដែលទទួលបានអល់ឡោះថាយ៉ាងម៉េចហ្វាឡានុហ៊យយ៉ាននហ៊ូហាយ៉ាតាន់តយីបាយើងនឹងផ្ដល់ជីវិតដល់គេមួយនៅជីវិតដ៏ល្អប្រសើរជីវិតដែលមានសុភមង្គលនេះគឺជាជីវិតនៅក្នុងលោកីយ៍នេះជាជីវិតនៅក្នុងឌុនយ៉ានេះវ៉ាឡាណាជីយ៉ាននហ៊ុមអជរហ៊ុមហើយយើងនឹងតបស្នងផលបុណ្យដល់ពួកគេទាំងនោះវិអាសានីម៉ាកានូយ៉ាម៉ាលូនល្អប្រសើរជាងអ្វីដែលពួកគេបានសាងនៅក្នុងលោកីយ៍នេះទៀតនេះគឺផលដែលយើងនឹងទទួលបាននៅក្នុងថ្ងៃនៅក្នុងថ្ងៃអាខិរ៉ាតនៅក្នុងថ្ងៃអាខិរ៉ាតអញ្ចឹងដើម្បីកុំឲ្យបងគេថាចំណាយពេលវេលាយូរតើតោងនឹងប្រធានបទរបស់យើងហើយប្រធានបទរបស់យើងឃើញថាមានច្រើនពូសំដែរអញ្ចឹងខ្ញុំសង្ឃឹមថាសេចក្តីប្រាំដែលយើងរាយរាប់អំពីសារៈសំខាន់នៃអ៊ីម៉ានហើយនឹងមូលដ្ឋានគ្រឹះនៃអ៊ីម៉ានបងប្អូនទាំងគ្នាយល់ច្បាស់អំពីរឿងដែលតកតោងនឹងអ៊ីម៉ាននេះអញ្ចឹងបន្តមកទៀតគឺយើងចូលដល់មោទករបស់យើងចូលដល់ប្រធានបទសំខាន់របស់យើងដែលវាគ្មានកិត្តិយសរបស់យើងនឹងរៀបរាប់ឬក៏នឹងបកស្រាយដល់បងប្អូនទាំងអស់គ្នាដែលជាដំបូងខ្ញុំសូមអញ្ជើញឧស្តាតអាប៊ូបាការដើម្បីបកស្រាយនៅរុកុនទី1គឺអ៊ីម៉ានជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាថាតើអ៊ីម៉ានជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាតម្រូវឲ្យយើងធ្វើយ៉ាងដូចម្តេចខ្លះតម្រូវឲ្យយើងមានជំនឿយ៉ាងដូចម្តេចខ្លះដើម្បីឲ្យយើងស្របទៅនឹងជំនឿដែលអល់ឡោះចង់បានស្របទៅនឹងគម្ពីរអល់កូអានស្របទៅនឹងសុនណារបស់ណាប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំសូមអញ្ជើញឧស្តាតហ្វាលយ៉ាតាហ្វដលمشكورا تفضل يا استاذ ابو بكر
بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. وعليكم السلام ورحمة الله يا وبركاته. دورم لي لنا جان دان تا سم لي ربا لنا នឹងអសេវាថាលានេះឮច្បាស់ឬក៏អត់សម្រាប់ខ្ញុំនេះនៅខាងនេះឮឮទួនអ្វីដែលនិយាយមកគឺឮច្បាស់សម្រាប់ខ្ញុំមិនដឹងថាសឡាមអាឡៃគុំរ៉ះខ្ញុំឮអត់ច្បាស់ហេទួនបបកើតបបកើតឮអត់ច្បាស់ហេឮឮអាតហ្វាដាល់ហ្វាដាល់អាចស្ដាប់បានយ៉ាតាមពិតអាឡៃគុំរ៉ះខ្ញុំឮអឺទួនរំលីដែរតូរ៉ាំលីបាននិយាយមិញគឺលឹងស្ដាប់គាត់អត់សើបានដែរខ្សោយយាហើយឥឡូវនេះលឹងចង់ដឹងថាសេវាខាងលឹងនេះអាចដំណើរការទៅរួចឬក៏អត់អរិអាចស្ដាប់ឮអាចស្ដាប់ឮស្ដាប់ឮអត់អីសឡាមអាឡៃគុំរ៉ះមាតុឡោះសំចេញសំចេញនិយាយទៅទូនៅបកាត់សឡាមអាឡៃគុំឈៃខវ៉ាឡៃគុំសាឡាមរ៉ាមទូឡោះអឺស្ដាប់បានស្ដាប់បានទូនសំចេញសំចេញនិយាយទៅសំចេញនិយាយទូរំឌីទូនៅបកាត់គាត់បិទសំឡេងគាត់អត់លីសូអត់លីសូសំឡេងខ្សោយខ្សោយស្ដាប់ខាងទូនទូនយើងនិយាយមកនិយាយមកដែរមានតែមានតែយ៉ាយ៉ាអូខេអ៊ីនសាអល់ឡោះយ៉ាអត់អីសម្រាប់គេអ្នកស្ដាប់គេអាចស្ដាប់អូខេចាំលឹងសូមចាប់ដាមនៅម៉ូឌូឬក៏ចំណុចដែលលឹងត្រូវរកលើកយកនៅក្នុងការរួមចំណែកនៅក្នុងបានលើហ៎ ફટાફટ ફટાફટ អូប្រហែលជាសេវាខ្សោយអត់ទេចាខាងអ្នកដែលកំពុងតាមដានទស្សនាយើងក៏គាត់ប្រាប់ថាលឺដែរអត់អីទេទុនទុននិយាយមកនិយាយលឺលឺអត់អីទេស្ដាប់បានអញ្ចឹងយើងដឹងថាអានអ៊ីម៉ានុប៊ីឡាគឺរូកុនទី1នៅក្នុងរុកនអ៊ីម៉ានទាំង6នោះគឺទី1វាអលអ៊ីម៉ានុប៊ីឡាកាជឿចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែលយើងទាំងអស់គ្នាដឹងហើយអំពីម៉ាណាអលអ៊ីម៉ានុប៊ីឡាដែលមានន័យថាដែលយើងត្រូវជំនឿចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងម៉ាក់ណាអត្តន័យដែលថាជំនឿចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺមានន័យថាឲ្យយើងទាំងអស់គ្នាជឿថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាម្ចាស់មានយ៉ាងពិតប្រាកដហើយយើងត្រូវតែអតិកម្មថាពិតប្រាកដថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺជាម្ចាស់រ៉ាប៊ុលអាឡាមីនគឺជាម្ចាស់នៃពិភពលោកទាំងមូលហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺជាម្ចាស់ដែលជាអ្នកបង្កើតជាអ្នកផ្ដល់រិស្គី
ជាអ្នករៀបចំហាដលកូននៅក្នុងពិភពលោកទាំងមូលនេះហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់ដែលយើងទាំងអស់គ្នាត្រូវតែគោរពដែលយើងទាំងអស់គ្នាបដិញ្ញានិងគោរពទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតែមួយគត់ដោយដែលយើងទាំងអស់គ្នាបានពោលនៅក្នុងកលីម៉ាស្យ៉ាដាកលីម៉ាទៅហីតដែលមានន័យថាឡាអ៊ីឡាហាអ៊ីឡឡោះមានន័យថាឡាម៉ាប៊ូដាប៊ីហាក់គីនអ៊ីឡឡោះមានម្ចាស់ដែលត្រូវគោរពយ៉ាងពិតប្រាកដគឺមានតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតែមួយគត់ហើយនៅក្នុងអ៊ីម៉ានុប៊ីឡាហ៍នោះទីគឺយើងត្រូវអ៊ីម៉ានចំពោះស៊ីហ្វាតស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដល់ពេញលេញដល់នឹងខ្ពង់ខ្ពស់អំពីស៊ីហ្វាតស៊ីហ្វាតអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានរៀបរាប់ដោយនៅក្នុងគម្ពីរអ៊ុលកុរអានហើយនឹងរ៉ាស៊ូលុល្លាហ៍សល្លាឡោះអាឡៃហ៊ីវសាឡាមបានរៀបរាប់បានប្រាប់មកចំពោះយើងទាំងអស់គ្នាអំពីស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡានិងអស្មារបស់អល់ឡោះនិងឈ្មោះរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងទាំងអស់នេះគឺចូលនៅក្នុងអត្តន័យដែលហៅថាអ៊ុលអ៊ីម៉ានុប៊ីឡាហ៍មានន័យថាគឺយើងត្រូវជឿទៅលើអ្វីដែលរ៉ាស៊ូលុល្លាហ៍សល្លាឡោះអាឡៃហ៊ីវសាឡាមបានប្រាប់មកចំពោះយើងទាំងអស់គ្នាអំពីស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយពិតប្រាកដណាស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាម្ចាស់គឺជាអ្នកបង្កើតជាអ្នកឲ្យយើងជាអ្នកផ្ដល់រិស្គីឲ្យយើងទាំងអស់គ្នាហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់ដែលរៀបចំអ្វីអ្វីទាំងអស់នៅក្នុងពិភពលោកយើងនេះហើយដូច្នោះដែរការរស់និងការស្លាប់ទាំងអស់នេះគឺយើងឲ្យអ៊ីម៉ានថាគឺយើងត្រូវតែជឿជាក់ថាអល់ឡោះស៊ុបហានាហ៊ូវតាឡាជាម្ចាស់ដែលជាអ្នករៀបចំនៅក្នុងរឿងរ៉ាវទាំងអស់នេះយ៉ាអញ្ចឹងនេះគឺលិនសូមសង្ខេបតកតងទៅនឹងម៉ាណាអត្តន័យដែលថាអ៊ុលអ៊ីម៉ានុប៊ីឡាហ៍គឺការជំនឿចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាគឺមានន័យថាឲ្យយើងឲ្យជឿទៅនឹងអ្វីដែលរ៉ាស៊ូលុល្លាហ៍សល្លាឡោះអាឡៃហ៊ីវសាឡាមបានប្រាប់មកចំពោះយើងអំពីស៊ីហ្វាតស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាអំពីឈ្មោះរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាអញ្ចឹងលោកសូមសង្ខេបតែប៉ុណ្្នេះសិនទូរំនេះយ៉ាវ៉ាឡោះអាឡាមលិនអត់ដឹងថាតាសំឡេងរបស់លិនលើច្បាស់ឬអត់ទូរំនេះសូមឆ្លើយតបពីបងខ្ញុំសម្រាប់ខ្ញុំលើច្បាស់ហើយបងប្អូនដែលកំពុងតែតាមដានស្ដាប់ហ្នឹងក៏គាត់ខមមិនថាបានលើច្បាស់ដូចគ្នាដែរតែយ៉ាងទូនអញ្ចឹងអរគុណច្រើនដែលការបកស្រាយរបស់ទូនអពុបកើតតើតើនឹងជំនឿជាមួយនឹងអល់ឡោះជាម្ចាស់ដែលយើងអាចសង្ខេបបានថាជឿជាមួយនឹងអល់ឡោះជាម្ចាស់គឺយើងជឿថាអល់ឡោះជាម្ចាស់របស់យើងជាអ្នកបង្កើតជាអ្នកគ្រប់គ្រងនិងជាអ្នកប្រទាននៅលាភសក្ការៈដល់យើងទាំងអស់គ្នាបន្តមកទៀតបន្តពីយើងទទួលស្គាល់ថាគាត់ជាម្ចាស់របស់យើងហើយគឺយើងគោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់ដោយមិនមានប្រការជ្រិចដែលមិនមានប្រការជ្រិចហើយចំណុចមួយទៀតដែលសំខាន់បំផុតនោះគឺយើងមិនអាចប្រៀបប្រដូចអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទៅនឹងអ្វីមួយដែលទ្រង់បង្កើតនោះឡើយហើយទ្រង់ក៏មិនពឹងមិនត្រូវការពឹងពាក់ទៅលើអ្វីដែលទ្រង់បង្កើតនោះដែរនេះគឺជាសង្ខេបអំពីអ្វីដែលឧស្តាតអាប៊ូបាកា
បានរៀបរាប់អំពីអ៊ីម៉ានឬក៏ជំនឿជាមួយនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាព្រោះយើងបានបញ្ជាក់បានមិញហើយថានេះគឺជាជំនឿដែលមានភាពងាយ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 បានន័យថាយើងជឿថាគាត់ជាម្ចាស់ហើយយើងគោរពសក្ការៈទៅចំពោះគាត់ហើយនឹងយើងមិនអាចមានជំនឿថាគាត់បដូចនឹងអវ័យនៅក្នុងចំណោមអវ័យដែលទ្រង់បានបង្កើតឬក៏យើងហៅថាមកលោកនោះទេហើយជាកិច្ចបន្ទាប់សូមអញ្ជើញស្តាតយ៉ាកូបប៉ុន្តែស្តាតយ៉ាកូបដូចទៅវិញបានអូមកជាកិច្ចបន្ទាប់សូមអញ្ជើញស្តាតយ៉ាកូបប៊ីនមូហាម៉ាត់ហ្សែនបកស្រាយអំពីគោលជំនឿទី2គឺអ៊ីម៉ានជាមួយនឹងមឡាយកាត់តើមានអ៊ីម៉ានជាមួយនឹងមឡាយកាត់មានសក្តីយ៉ាងដូចម្តេចតម្រូវឲ្យយើងមានអ៊ីម៉ានយ៉ាងដូចម្តេចជឿយ៉ាងដូចម្តេចសូមអញ្ជើញស្តាតយ៉ាកូបបកស្រាយដើម្បីឲ្យបងប្អូនអរគ្នាបានស្ដាប់សូមអញ្ជើញبسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على المبعوث رحمة للعالمين نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته الحمد لله سوم أكون للأنطون رملي دال جنة سمراب سمرول نقنون كم بيتي سمنا سمنا لأبوان تنان حكم إسلام ربح جنة نقنون جبنه الحمد لله ការជឿជាក់ថាមានមឡាយកាតនឹងគឺជារកុនមួយអំពីរកុនអ៊ីម៉ានព្រោះយើងដឹងថារកុនអ៊ីម៉ានគឺមាន6ដូចអង្គទួនអបូបាករគាត់លើកឡើងបាញ់បាញ់នេះទី1គឺជឿទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងគាត់បានបកស្រាយរួចមកហើយទី2គឺជឿថាមានមឡាយអានឹងគឺវ៉ាយិបនៅលើនៃអ៊ីស្លាមត្រូវទៅជឿអញ្ចឹងអាគីដារបស់នៃអ៊ីស្លាមត្រូវទៅជឿថាមានមឡាយកាតមាននៅក្នុងហាឌីសជីប្រីលអលម៉ាឈូរនៅពេលដែលមឡាយកាជីប្រីលសួរនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំពាក់ព័ន្ធទៅនឹងរកុនអ៊ីម៉ាននប៊ីក៏ឆ្លើយថាអានទូមីនាប៊ីឡាហ៍វ៉ាម៉ាឡាអ៊ីកាទីហ៊ីវ៉ាគូទូប៊ីហ៊ីវ៉ារុសូលីហ៊ីវ៉ាលយូមីលអាខីរវ៉ាទូមីនាប៊ីលកាដារីខៃរីវ៉ាឈរីអញ្ចឹងហាឌីសនេះបង្ហាញអំពីរកុនអ៊ីម៉ានទាំង6ក្នុងនោះមានការជឿជាក់ថាមានជំនឿថាមានមឡាយកាដែលអល់ឡោះស៊ូបហានាហូវ៉ាតាឡាបង្កើតមកអញ្ចឹងអល់ឡោះតាឡាបង្កើតមឡាយកាតមកអំពីនួរអំពីពន្លឺនួរនឹងមានន័យថាពន្លឺណាវាខុសគ្នាទៅនឹងមក្លូកផ្សេងខុសគ្នាទៅនឹងមនុស្សខុសគ្នាពីជិនខុសគ្នាពីសេតានអញ្ចឹងមឡាយកាតអល់ឡោះតាឡាបើណាគឺនួរនៅក្នុងហាឌីសនប៊ីសល្លឡោហ៍អាឡៃហ៊ីវ៉ាសឡាំក៏បានប្រាប់ថាខូលីកាតិលមឡាយកាទូមីននួរوخلق الجان من مارج من نار وخلق الادم مما وصف لكم من ايتها نبي صلى الله عليه وسلم برسحتها خلقت الملائكه من نور كي بان بنكاد ملائكه អំពី نور نور មានតែពន្លឺដូចឡើងនិយាយមិនចឹង وخلق الجان من مارج من نار ហើយគេបានបង្កើតយិនអំពីភ្លើងវ៉ខូលីកាអាដាមមីម៉ាវស៊ីហ្វលកុមហើយគេបានបង្កើតនប៊ីអាដាមមកដូចអ្វីដែលគេបានប្រាប់ពួកអ្នកអញ្ចឹងអញ្ចឹងហាឌីសនេះបង្ហាញថាម៉េចបង្ហាញថាអល់ឡោះតាអាឡាបង្កើតមឡាយកាតអំពីនួរអំពីពន្លឺវាខុសគ្នាទៅនឹងមនុស្សហើយខុសគ្នាទៅនឹងទៅនឹងជនអញ្ចឹងមឡាយកាតគឺមានចំនួនច្រើនមែនទែនច្រើនសន្ធឹកសន្ធាប់ណាស់ដែលគ្មាននរណាម្នាក់ដឹងពីចំនួនរបស់ពួកគេឡើយគឺមានតែអល់ឡោះស៊ូបហានាហូវ៉ាតាឡាម្នាក់ប៉ុណ្ណោះព្រោះអល់ឡោះតាឡាគឺជាបង្កើតអល់ឡោះដឹងថាចំនួនពួកគេប៉ុន្មាននៅក្នុងអល់កូរ៉ាន
អល់ឡោះ Subhanahu wa ta'ala បានប្រាប់ថា ma ya'lamu junud rabbika illa hu ហើយគ្មាននរណាម្នាក់ដឹងពីកងទ័ពនៃម្ចាស់របស់អ្នកទេគឺមានតែអល់ឡោះតាឡាមួយគត់អញ្ចឹងអានឹងសំដៅទៅលើម្លាយកាត់ហើយសំដៅទៅលើម្លាយកាត់គ្មាននរណាដឹងពីចំនួនម្លាយកាត់ពិតប្រាកដគឺមានតែអល់ឡោះ Subhanahu wa ta'ala ម្នាក់គត់ដែលជឿដឹងដោយសារតែចំនួនរបស់ពួកគេនោះច្រើនសន្ធឹកសន្ធាប់មែនតើដល់អល់ឡោះតាឡាបង្កើតមកវាមាននៅក្នុង Hadithحديث أنس بن مالك رضي الله عنه قال فقال صلى الله عليه وسلم فروف علي البيت المعمور فسألت جبريل فقال هذا البيت المعمور يصلي فيه كل يوم 70,000 ملك فإذا خرجوا لم يعودوا إلي آخر ما عليهم نقرأ حديث صحيح البخاري من أيتها អំពីអានាសអ៊ីប៊ីនម៉ាលិករ៉ាឌីយ៉ាឡោហ៊ូអាន់ហូបាននិយាយថានប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាល់មានប្រសាសន៍ថាព្រោះនេះពាក់ព័ន្ធទៅនឹងយុគអ៊ីស្រាអ៊ីមិរ៉ាជនប៊ីថាអញ្ចេះហ្វារូហ្វីអាលីបៃតុលម៉ាមូរគេបានឲ្យខ្ញុំឃើញបៃតុលម៉ាមូរព្រោះនេះនៅលើមេជណាចានៅលើមេក្នុងយុគអ៊ីស្រាអ៊ីមិរ៉ាយ៉ាងហើយហ្វារូហ្វីអាលីអៃបៃតុលម៉ាមូរយូសល់ហ្វាសាអលទូជីប្រ៊ីលفقال هذا البيت المعمور ونبيك ادن نبينا ده ادن كسو ملائكه جبريل ده نام نبي لاง تنن سو ថា نن ជា អ្វី ده ពេល نن ملائكه ប្រាប់ថា هذا البيت المعمور នេះគឺជា بيت المعمور ពួកកន្លែង نن គេហៅអញ្ចឹងណាគេហៅ بيت المعمور نن يصلي فيه كل يوم 70,000ដាច់បារីទុញកោបប្រហែលជាសេវាគាត់មានបញ្ហាសេវាហ្នឹងតាមមើលចឹងដើម្បីកុំឲ្យខាតពេលយូរចឹងយើងស្លេះការនិយាយអំពីអ៊ីម៉ានជាមួយនឹងម្លាយកាត់ត្រឹមហ្នឹងសិនទៅខ្ញុំសូមដើម្បីជែកបន្តសូមអញ្ជើញឧស្តាតវ៉ាហ្សាលីប៊ិនសាឡេះបកស្រាយអំពីរកុនទី3គឺអ៊ីម៉ានបិលគុតុបអឺ iman iman ទៅដល់ចាស់មកចាស់មកសាយោសាយោមកឆ្លលមកសំជើញសាច់ចិត្តបិស្មិលឡាហ៍រ៉ាហ្មានឡាហ៍រ៉ាហ៊ីមអលហាំឌូលីឡាហ៊ីរ៉ាប់បិលអាឡាមីនវ៉ាឡាអ៊ូឌវ៉ានអ៊ីឡាអាឡាហ្វាលីមីនវ៉ាអាស្ហាដអាឡាអ៊ីឡាហ៍អ៊ីឡាឡោះវ៉ាហ្ដាហ៊ូឡាឈារីកាឡាوأشهد أن محمدًا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته وعليكم السلام كيف تم صوم أكون جمبوها تون رملي دا جنة منسك ها جنة كروب كرون كم بيتي.សម្រាប់ការផ្សាយម្ដងនេះប៉ុន្តែថ្ងៃនេះហាក់បីដូចជាប្រព័ន្ធអ៊ីនធឺណិតយើងខ្សោយសូម្បីតែខ្ញុំនៅខាងតកែវនេះក៏ខ្សោយដែរស្ដាប់ម្ដងឬម្ដងអត់ដែរតែយើងឃើញថាអ្វីដែលយើងចង់ផ្ដល់ចំណេះដឹងដល់បងប្អូនរបស់យើងតាមរយៈប្រព័ន្ធជំនួយចម្ងាយនេះគឺមិនបានដូចចិត្ត 100% ទេដាច់នេះដាច់នោះខ្វះនេះខ្វះនោះវាជារឿងធម្មតាក៏ប៉ុន្តែធ្វើម៉េចយល់ឲ្យសារថាស្ថានភាពរបស់យើងវាតម្រូវដូចនេះអ
បាទអល់ហាំឌុលឡាះយើងនៅព្យាយាមឲ្យសារថាវាជាតម្រូវការហើយសម្រាប់ខ្ញុំនេះដោយខាងអ្នកកាន់កម្មវិធីថាជាមរសាវជំនួសទួនអាប់ឌុលឡាះទេដោយសារកម្មវិធីនេះជាកម្មវិធីរបស់ទួនអាប់ឌុលឡាះហើយគាត់ជួបបញ្ហាដោយសារគាត់មានជំងឺខ្ញុំសូមដល់អល់ឡោះគាត់បានឆាប់ជាចឹងចាត់ទុកថាកុំហៅវាក្មិននេះហៅថាពាក់កដាលវាក្មិនឬក៏ស្ដីទីយើងចុះស្ដីទីយើងចុះអត់ទេអត់ទេថាបិស្មិលឡាហ៍សំឡេងអត់ច្បាស់ហើយអត់ច្បាស់អត់អីទេទូនយកគំសំខាន់យើងឯងសំខាន់អ្នកដែលចាប់យើងកុំរំខានអ្នកឯងយ៉ាងយ៉ាងតើតូនអ៊ីម៉ាននឹងគូតុបនេះគឺយើងដឹងហើយថាគីតាបដែលអល់ឡោះស៊ុបហានវ៉តអាឡាបានបញ្ចុះមកលើទុនយ៉ានេះផ្ដល់ឲ្យបណ្ដារ៉ាសូលនៅសូលនីមួយនីមួយតាំងពីបង្កើតមេឃលើផែនដីនេះគឺគ្រប់បណ្ដារ៉ាសូលទាំងអស់គឺតែងតែមានច្បាប់លក្ខណៈពិសេសពិសេសផ្សេងផ្សេងពីបណ្ដារ៉ាសូលបន្តបន្តមកទៀតយើងអាចនិយាយបានថាជំនឿចំពោះអល់ឡោះគឺម្ចាស់តែមួយគឺអត់ខុសគ្នាទេបណ្ដារ៉ាសូលនីមួយនីមួយក៏ប៉ុន្តែការប្រតិបត្តិទៅលើសរិអាអាចថាមានលក្ខណៈខុសគ្នាបន្តិចបន្តួចអាស្រ័យទៅលើអ្វីដែលអល់ឡោះជាម្ចាស់កំណត់មកអញ្ចឹងតើតើនៅគូតុបនេះគីតាបរបស់អល់ឡោះដែលអល់ឡោះបញ្ចុះមកនេះគីតាបខ្លះអល់ឡោះបញ្ជាក់ឲ្យដឹងនៅក្នុងអាល់កុរអានហើយគីតាបមួយចំនួនទៀតគឺអល់ឡោះមិនបានប្រាប់ទេធម្មតាអ្វីដែលអល់ឡោះជាម្ចាស់ទ្រង់មិនបានប្រាប់គ្មានអ្នកណាមួយដឹងទេសូម្បីតែរ៉ាសូលក៏មិនអាចដឹងបានដែរនេះគឺជារឿងពិតអញ្ចឹងមានន័យថាគីតាបមួយចំនួនអល់ឡោះបញ្ជាក់ប្រាប់ឈ្មោះហើយនឹងភ្ជាប់ទៅជាមួយនឹងម្ចាស់គីតាបមានន័យថារ៉ាសូលនោះឈ្មោះអីដែលអល់ឡោះបញ្ចុះគីតាបទៅឲ្យតែអ្វីដែលជាមេរៀនរបស់យើងជាការណាសិហាត់របស់យើងនៅពេលនេះគឺចង់និយាយថាតើពាក្យថាអ៊ីម៉ានជំនឿនឹងគីតាបគីតាបរបស់អល់ឡោះនឹងមានន័យដូចម្ដេចយើងនឹងហៅថាអ៊ីម៉ាននឹងគីតាបរបស់អល់ឡោះជាម្ចាស់ដែលអល់ឡោះបញ្ចុះមកនេះគឺវាស្ថិតនៅក្នុងចង្កោមរុកុនអ៊ីម៉ានទាំង6យើងអាចថាជាលំដាប់ទី3នៅក្នុងចំណោមរុកុនអ៊ីម៉ានអញ្ចឹងវាក្មិនទី1របស់យើងគាត់បានបកស្រាយមួយចំនួនហើយជុំវិញរុកុនទី1ហើយនៅរុកុនទី2ឥឡូវចូលដល់រុកុនទី3គឺរុកុនដែលអ៊ីម៉ាននឹងគីតាបរបស់អល់ឡោះជាម្ចាស់ថាតើអត្តន័យដែលពាក្យថាអ៊ីម៉ាននឹងគីតាបរបស់អល់ឡោះមានន័យដូចម្ដេចអញ្ចឹងសាសនាវិទូអ៊ីស្លាមបានលើកឡើងថាគឺជាការជឿយ៉ាងពិតប្រាកដមានន័យថាត្រូវតាំងចិត្តឲ្យបានច្បាស់នៅជំនឿទៅចំពោះគីតាបគីតាបរបស់អល់ឡោះដែលអល់ឡោះបានបញ្ជាក់មកទាំងអស់នោះគឺមកពីអល់ឡោះស៊ុបហានតាឡាមិនមែនមានន័យថាជឿបណ្ដាគីតាបទាំងអស់នៅលើពិភពលោកដែលអល់ឡោះឲ្យបញ្ជាក់មកទេគឺចង់សម្ដៅនេះគឺសម្ដៅទៅគីតាបទាំងឡាយណាដែលអល់ឡោះបញ្ជាក់មកគឺយើងត្រូវតែអ៊ីម៉ានជឿជាក់យ៉ាងពិតប្រាកដថាវាមកតែពីអល់ឡោះស៊ុបហានតាឡាតែមួយគត់ហើយមកនេះគឺមកលើណាគឺមកលើបណ្ដារ៉ាសូលរបស់អល់ឡោះជាម្ចាស់ដែលអល់ឡោះបញ្ជាក់មកអញ្ចឹងមានន័យថាបដិសេធថាអ្នកដែលមិនមែនជារ៉ាសូលមិនមែនជាអ្នកដែលទទួលយកទទួលបានគីតាបរបស់អល់ឡោះទេអញ្ចឹងអ្នកដែលទទួលគីតាបរបស់អល់ឡោះដល់ពិតប្រាកដនោះគឺរ៉ាសូលរបស់អល់ឡោះណាហើយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់មកអស់អានេះគឺអ៊ីម៉ានយើងត្រូវមានជំនឿដូចនេះហើយយើងត្រូវជឿជាក់ទៀតថាបណ្ដាគីតាបទាំងអស់ដែលអល់ឡោះបញ្ជាក់មកនោះគឺពិតពីម្ចាស់ហើយទទួលនៅកាយឬក៏ចង្អុលបង្ហាញសម្រាប់អ្នកដែលប្រតិបត្តិតាមឬក៏មានជំនឿនឹងអល់ឡោះជាម្ចាស់ចឹងគីតាបដែលអល់ឡោះជាម្ចាស់បញ្ចុះមកនោះគឺមានតម្លៃសម្រាប់អ្នកនោះឯង
ហើយវាមិនមែនជាពាក្យសម្ដីម្ចាស់ណាឬក៏បុគ្គលណាក្រៅពីអល់ឡោះទេអញ្ចឹងទាំងកុរអានក្តីទាំងគីតាបតរគីតាបអ៊ីនជីគីតាបទាំងអស់ដែលអល់ឡោះជាម្ចាស់បញ្ចុះឲ្យបណ្ដារ៉សូលមួយគឺជាបន្ទូលរបស់អល់ឡោះផ្ទាល់អត់មានពីអ្នកណាមួយទេនេះគឺជាអ្វីដែលអល់ឡោះគុសុបហានតាឡាចង់បញ្ជាក់ប្រាប់ដោយដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានបង្ហាញអំពីថាការគីតាបរបស់អល់ឡោះឬក៏មានជំនឿឲ្យច្បាស់ទៅគីតាបអល់ឡោះដែលជាពាក្យសម្ដីរបស់ទ្រង់នោះគឺអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអស-សូរ៉ាអាយទី51អូស៊ូប៊ីលឡាហ៊ីមីនាស់ស៊ៃតានិរ-រ៉ាជីមវមាកានលីបាសារិនអៃយុកលីមហ៊ុលឡោហ៊ឥឡាវ៉ាហ៊ីយ៉ានអៅមីនវរ៉ាអ៊ីហ៊ីយ៉ាប៊ីនអៅយូរស៊ីលរ៉ាស៊ូលានហ្វយូហ៊ីយ៉ាប៊ីអ៊ីズនីហ៊ីម៉ាយាសាអ៊ូអ៊ីនណហ៊ូអាលីយុនហាគីមមានន័យថាគ្មានបុគ្គលណាម្នាក់ដែលត្រូវអល់ឡោះនិយាយជាមួយទេលើកលែងតែអល់ឡោះវ៉ាហ៊ីឲ្យមិនមានន័យថាគ្រប់បុគ្គលទាំងអស់មានអល់ឡោះត្រូវនិយាយជាមួយលើកលែងតែបុគ្គលណាដែលអល់ឡោះជ្រើសរើសអល់ឡោះវ៉ាហ៊ីឲ្យមានន័យថារ៉ាសូលអូមិនវ៉ារ៉ាហ៊ីយ៉ាបឬក៏មិននិយាយផ្ទាល់តែនិយាយដោយមិនឲ្យឃើញមានន័យថាសំឡេងចេញប៉ុន្តែមិនអាចឃើញអល់ឡោះទូអង្គអល់ឡោះបានទេព្រោះនៅលើឌុនយ៉ានេះគ្មានអ្នកណាមួយអាចឃើញទូអង្គអល់ឡោះជាម្ចាស់បានទេព្រោះអល់ឡោះបានបង្កើតមនុស្សនៅលើឌុនយ៉ានេះដោយសារខ្សោយមិនអាចត្រួតត្រងនឹងការឃើញទូអង្គអល់ឡោះបានទេដល់ឡោះបញ្ជាក់ថានៅយត់ផ្សេងអាគូលកលអ៊ីនសឺនៅដូអ៊ីហ្វាគេបានបង្កើតនោះនឹងគឺក្នុងត្រង់ទីខ្ទុនខ្សោយបំផុតអល់ឡោះបានបន្តនៅយត់ទីថាអូអូយូរស៊ីឡារ៉ាស៊ូលានឬក៏គេតាមរយៈគេបញ្ជូនរ៉ាស៊ូលមកមានន័យថាជីបរ៉ីលអាឡៃសាឡាមហ្វយូហ៊ីយ៉ាប៊ីអ៊ីズនីហ៊ីម៉ាយ៉ាសាអ៊ីនហ៊ូអាលីអាលីនហាគីមហើយអល់ឡោះសានជាម្ចាស់ថាគេនឹងវ៉ាហ៊ីឲ្យតាមរយៈរ៉ាស៊ូលដែលបញ្ជូនមកនេះគឺទៅតាមអ្វីដែលអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាដល់ចឹងហើយអល់ឡោះហ៊ូស៊ុបហានតាឡាទ្រង់ជាអ្នកដែលឆ្លាតវាងវៃជាអ្នកដែលដឹងបំផុតនៅអ្វីៗដែលអល់ឡោះជាម្ចាស់ទ្រង់ដាក់មកអញ្ចឹងចំណុចនេះឬក៏ក្នុងអាយ៉ាត់នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាយើងត្រូវមានជំនឿយ៉ាងពិតប្រាកដថាគីតាបដែលបញ្ចុះពីអល់ឡោះតាមរយៈអ្វីដែលអល់ឡោះបញ្ចុះមកនោះគឺជាបន្ទូលរបស់អល់ឡោះគ្មានបន្ទូលអ្នកផ្សេងទេហើយបញ្ចុះមកតែទៅលើរ៉ាសូលតែមួយគត់បណ្ដារ៉ាសូលទាំងឡាយណាដែលអល់ឡោះចុះមកទៅតាមសម័យឬក៏ចំនួននីមួយៗអត្ថន័យទី2ឬក៏អត្ថក្នុងចំណោមអត្ថន័យដែលថាមានអ៊ីម៉ានទៅនឹងគិតបរបស់អល់ឡោះគឺចំណុចទី2ត្រង់ថាយើងត្រូវមានអ៊ីម៉ានថារាល់អ្វីដែលមាននៅក្នុងគិតបរបស់អល់ឡោះទាំងអស់គឺជាច្បាប់មានន័យថាមិនមែនជារឿងលេងសើចទេវាជាលក្ខណៈច្បាប់ហើយចាំបាច់សម្រាប់អ៊ុម្មាតសម្រាប់ពលរដ្ឋនៃសម័យនីមួយៗដែលអល់ឡោះបញ្ជាឲ្យរ៉ាសូលរបស់គេនោះត្រូវតែប្រតិបត្តិតាមបើមិនដូច្នោះទេគឺខុសមានន័យថាចាត់ទុកថាអ្វីដែលផ្សេងអំពីគីតាបដែលអល់ឡោះបញ្ជាមកនោះពលគឺក្រិតក្រមច្បាប់ទាំងឡាយណាដែលផ្សេងពីដែលមាននៅក្នុងគីតាបដែលអល់ឡោះបញ្ជាមកទៅតាមសម័យនីមួយៗនោះគឺអល់ឡោះអត់ទទួលស្គាល់ទេដូចជាករណីយើងសម័យយើងនេះគឺនៅពីយើងមូហាម៉ាត់ទុនសុលឡាហ៍សាឡាមអញ្ចឹងមានន័យថាអល់កុរអានអញ្ចឹងប្រសិនបើយើងមិនយកច្បាប់ពីកូរ៉ានទេអល់ឡោះទូស្គាល់ទេអញ្ចឹងវាថាអ៊ីម៉ាននឹងគីតាបគឺអ៊ីម៉ាននឹងច្បាប់របស់កូរ៉ាននេះឯងអល់ឡោះបានបញ្ចុះឬបញ្ជាក់អាយត៍ជាច្រើនដែលជុំវិញបញ្ហាថារាល់ការកាត់ក្តីទាំងអស់ដែលមិនយកតាមអល់កូរ៉ានច្បាប់របស់កូរ៉ានគឺចាត់ទុកជាបុគ្គលដែលនាំមកឃ្លាតឆ្ងាយពីសាសនាអ៊ីស្លាមក៏មានដែរដោយតែទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីម
វមលំយ៉ះគុំបិមាអានซาลឡោះហ្វូឡាអ៊ីកាហ៊ុមុលហ៊ុមុលហ្វាកាហ្វីរូនអាយ៉ាត់មួយទៀតវមលំយ៉ះគុំបិមាអានซาลឡោះហ្វូឡាអ៊ីកាហ៊ុមុលហ្ស ዛ លីមូនអាយ៉ាត់មួយទៀតអល់ឡោះបញ្ជាក់ថាវមលំយ៉ះគុំបិមាអានซาลឡោះហ្វូឡាអ៊ីកាហ៊ុមុលហ្វាសីហ៊ូនទាំងអត្ថន័យអាយ៉ាត់នេះគឺនុស្រាអ៊ុលម៉ៃដាស្តៀងនេះមានន័យថាបុគ្គលណាហើយដែលមិនព្រមកាត់ក្តីតាមអ្វីដែលអល់ឡោះបញ្ជាក់មកមានន័យថាបើសម័យនេះគឺអល់កូរ៉ានបុគ្គលណាហើយមិនព្រមតាមកាត់ក្តីតាមអល់កុំពីអល់កូរ៉ានទីនោះពួកគេនឹងខ្លាយទៅជាអ្នកដែលកាហ្វីរប្រឆាំងមិនមានជំនឿនឹងអល់ឡោះស៊ុបហានតាឡាហើយយ៉ាទី2មានន័យថាបុគ្គលណាហើយដែលមិនកាត់ក្តីតាមអ្វីដែលអល់ឡោះបញ្ជាក់មកទេពួកគេនឹងជាអ្នកដែលបំពានហ្សាឡមឈរិកអល់ឡោះស៊ុបហានវតាឡាហើយអាយ៉ាទី3មានន័យថាបុគ្គលណាហើយដែលមិនព្រមកាត់ក្តីតាមអ្វីដែលអល់ឡោះស៊ុបហានតាឡាបញ្ជាក់មកទេពួកគេបានខ្លាយទៅជាឬក៏ជាបុគ្គលដែលហ្វាសីកូនមានន័យជាអ្នកដែលបំពានច្បាប់បំពានច្បាប់អញ្ចឹងនៅក្នុងអត្ថន័យនៃជំនឿនិងគម្ពីរផ្សេងផ្សេងគឺត្រូវតែកាត់ទៅតាមឬក៏ត្រូវយកទៅតាមច្បាប់ដែលមានបញ្ជាក់នៅក្នុងគម្ពីរនោះអត្ថន័យទី3ដែលតកតទៅនឹងបញ្ហាជំនឿនិងគិតាបរបស់អល់ឡោះយើងត្រូវដឹងថាគិតាបរបស់អល់ឡោះមួយចំនួនមួយចំនួនគឺវាមានទំនាក់ទំនងគ្នាពីព្រោះម្ចាស់តែមួយចឹងអល់ឡោះបញ្ចុះគីតាប1ឲ្យនប៊ីមុនគីតាបក្រោយជាអ្នកពង្រឹងអត្ថន័យថាគីតាបមុនគឺជាគីតាបពិតប្រកបដូចជាឧទាហរណ៍គីតាបតោរ៉តនប៊ីមូសាមុននប៊ីអ៊ីសាគីតាបអិនជីលសម្រាប់នប៊ីអ៊ីសាអល់កូរ៉ានសម្រាប់នប៊ីយើងមូហាម៉ាត់សាឡាហ៍ឡើយឧទាហរណ៍គីតាប3នេះចាស់ចឹងគីតាបអិនជីលដែលក្រោយគីតាបតោរ៉តនេះគឺជាគីតាបដែលបញ្ជាក់ជាស័ក្តិសិទ្ធិសម្រាប់ថាគិតាបតោរ៉តដែលអល់ឡោះបញ្ជាក់ឲ្យនប៊ីមូសាគឺរឿងពិតអញ្ចឹងយើងត្រូវមានជំនឿអញ្ចឹងពាក្យថាជំនឿនឹងគិតាបនេះគិតាបមួយមួយគឺទំនាក់ទំនងនេះត្រង់នឹងហើយបានថាអល់កូរ៉ានក្រោយគិតាបតោរ៉តក្រោយគិតាបអិនជីលគិតាបពើគេក៏ប៉ុន្តែវាជាស័ក្តិសិទ្ធិបង្ហាញថាគិតាបមុនៗនឹងយ៉ាងម៉េចអញ្ចឹងបានយើងដឹងថាគិតាបតោរ៉តដែលអាសាលដើមមកវាដែលអល់ឡោះបញ្ជាក់មកនេះក៏មានការផ្លាស់ប្ដូរទេគិតាបអិនជីលក៏ដូចគ្នាដែរប៉ុន្តែកូរ៉ានបញ្ជាក់ថាដោយសារពួកគេមានការផ្លាស់ប្ដូរពួកបនុអ៊ីស្រាអែលគិតាបតោរ៉តក៏ផ្លាស់ប្ដូរគិតាបអិនជីលក៏គេដូរតែកូរ៉ានមួយទេដែលមិនអាចអញ្ចឹងកូរ៉ានពើគេក៏ប៉ុន្តែជាស័ក្តិសិទ្ធិសម្រាប់មានន័យថាជាអ្នកអះអាងថាគិតាបមុនៗនឹងមានការផ្លាស់ប្ដូរមិនផ្លាស់ប្ដូរដោយសារអល់ឡោះបញ្ជាក់នៅក្នុងកូរ៉ានបញ្ជាក់ប្រាប់អញ្ចឹងចំណុចនេះដែលបុគ្គលម្នាក់ម្នាក់មិនអាចហ៊ានថាមានណាមួយអាចហ៊ានថាគិតាបមុនៗដូរមិនដូរឬយ៉ាងម៉េចទាន់តែអល់ឡោះស្គាល់ចំចាស់ត្រង់ដឹងបំផុតហ្នឹងឯងអញ្ចឹងនេះគឺយើងត្រូវមានជំនឿថាគិតាបមួយមួយគឺមានទំនាក់ទំនងនឹងគ្នាចំណុចទី4តែតកតនៃអ៊ីម៉ាននឹងគីតាបគឺត្រូវយល់ថាក្នុងកំណោមបណ្ដាគីតាបមួយមួយដែលអល់ឡោះដាក់មកនេះគឺហុគមខ្លះអល់ឡោះដាក់មកហើយតែអល់ឡោះលុបឧទាហរណ៍អានេះជាសិទ្ធិរបស់អល់ឡោះស្វាគមន៍ជាម្ចាស់ក៏ប៉ុន្តែអ្វីដែលអល់ឡោះលុបឲ្យបដូរមកវិញវាមានតែល្អជាងអាចាស់ណាដល់អល់ឡោះបញ្ជាក់នៅក្នុងអានថាមានសះមានអាយតិនអោនុនសេណទីពីហ្វៃរីមីណាអោមិទលីហាមានន័យថាយើងមិនបានលុបអាយត្តាមួយទេនៅក្នុងកូរ៉ានលើកលែងឬក៏យើងភ្លេចទេលើកលែងតែយើងចង់ឲ្យវាល្អចង់ឲ្យអាដូអាអន់ហ្នឹងមកល្អជាងតែប៉ុណ្្នឹងទេអញ្ចឹងអល់ឡោះស្អាតជាម្ចាស់ទ្រង់បញ្ជាក់ប្រាប់ថាមិនមែនទ្រង់ភ្លេចទេប៉ុន្តែចង់ឲ្យអ៊ូម៉ាត់លើកតម្កើងអ្នកដែលប្រឹងប្រែងធ្វើឲ្យបានផលផលកាន់តែច្រើនយើងត្រូវមានជំនឿឲ្យច្បាស់ថានៅក្នុងគីតាបមួយមួយនេះអាចមានហុគមខ្លះត្រូវបានអល់ឡោះដូឲ្យឲ្យល្អជាងមុនគឺត្រូវតែមានអញ្ចឹងមិនអាចថាជាការចោទប្រកាន់មួយថឹងជឿទៅលើគីតាបរបស់អល់ឡោះយ៉ាងម៉េចបើមួយហុគមម្ដងយើងចេះម្ដងយើងចេះនេះគឺជា
សិទ្ធិសម្រេចរបស់អល់ឡោះហ៊ូស្មាតាជាម្ចាស់ហើយទ្រង់មិនភ្លេចទេឬប៉ុន្តែទ្រង់ចង់ឲ្យផលបុណ្យកាន់តែច្រើនទៅវិញចំណុចមួយទៀតដែលតកតូននឹងបញ្ហាជំនឿម៉ាក់ណាអត្តន័យដែលថាជឿនឹងគិតាបរបស់អល់ឡោះគឺយើងត្រូវជឿជាលក្ខណៈគិតាបខ្លះគឺជាលក្ខណៈពិសាមានន័យថាអល់ឡោះប្រាប់ឈ្មោះរីរីហើយក៏យើងត្រូវថាជឿថាជាលក្ខណៈដែលអល់ឡោះបញ្ជាក់ថាជាលក្ខណៈហើយគិតាបនោះវាមានមកដុំហើយយើងអត់ដឹងតែអល់ឡោះប្រាប់ថាមុនតែឯងហ្នឹងទៅអញ្ចឹងមានន័យថាត្រូវជឿទាំងអស់តែប៉ុណ្្នឹងនេះអញ្ចឹងយើងមើលថាអ្វីដែលអល់ឡោះបានបញ្ជាក់គិតាបរីរីនេះយើងដឹងហើយនៅក្នុងកូរ៉ានគឺមានបញ្ជាក់តាមគិតាបតូរ៉ាត់គិតាបអ៊ីនជីលគិតាបហ្សាប៊ូរគិតាបតូរ៉ាត់សម្រាប់នប៊ីមូសាអាឡៃសាឡាមគិតាបអ៊ីនជីលសម្រាប់នប៊ីអ៊ីសាអាឡៃសាឡាមគិតាបហ្សាប៊ូរសម្រាប់នប៊ីដូតហើយសូហ្វនប៊ីអ៊ីប្រាហ៊ីមហើយកូរ៉ានគឺសម្រាប់នប៊ីយើងមូហាម៉ាត់សាឡាមអានឹងអល់ឡោះបញ្ជាក់ជាលក្ខណៈពុស្ដាប៉ុន្តែគិតាបមួយចំនួនទៀតយើងអត់ដឹងឈ្មោះទេបើសិនជាអល់ឡោះអត់ប្រាប់អូតអញ្ចឹងបានជាអល់ឡោះបញ្ជាក់នៅក្នុងកូរ៉ានថាវលគីតាប៊ីលឡាហ្ស៊ី نزل على رسوله والكتاب الذي انزل من قبل ايه គីតាបមួយចំនួនគឺអល់ឡោះបញ្ចុះមកមុនបញ្ចុះមកមុននប៊ីយើងមូហាម៉ាត់សាឡាមទៀតអញ្ចឹងនប៊ីយើងក៏អត់ដឹងដែរបើសិនជាអល់ឡោះអត់ប្រាប់ប៉ុន្តែយើងត្រូវជឿជាលក្ខណៈជាលក្ខណៈគេហៅថាលក្ខណៈបណ្ដុំណាអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់រាយយើងជឿរាយអាបណ្ដុំយើងជឿទីដុំចំណុចទី2ដែលតកតននឹងអ៊ីម៉ាននឹងគីតាបគឺតើអ៊ីម៉ាននឹងគីតាបមានសារៈសំខាន់យ៉ាងដូចម្ដេចធម្មតាយើងបានហើយយើងដឹងថាវាជារុកុនអ៊ីម៉ានចាំវាមានសារៈសំខាន់យ៉ាងម៉េចគ្រាន់តែយើងថាវារុកុនមួយក្នុងចំណោមរុកុនអ៊ីម៉ានបើនរណាខ្វះរុកុនណាមួយគឺអ៊ីម៉ានអត់មានទេមានន័យថាចាំបាច់អញ្ចឹងមានន័យថាអាសាលដើមរបស់ជំនឿគឺត្រូវតែមានអ៊ីម៉ាននឹងគីតាបរបស់អល់ឡោះជាម្ចាស់ជាធម្មតាគីតាបរបស់អល់ឡោះជាច្បាប់អញ្ចឹងប្រសិនបើយើងមានអ៊ីម៉ានជឿថាមានអល់ឡោះជឿថាមានរ៉សូលក៏ប៉ុន្តែច្បាប់របស់អល់ឡោះយើងអត់ជឿចប់អញ្ចឹងត្រូវតែរុកុនទាំង6ហ្នឹងគឺมันអាចបាត់មួយណាបានទេត្រូវតែជាប់គ្នាទាំងអស់អញ្ចឹងតកតូននឹងការជឿនឹងគីតាបនេះសារៈសំខាន់គឺចាត់ទុកថាបុគ្គលនឹងជឿជាអ្នកមានជំនឿមិនមានជំនឿអាស្រ័យទៅលើអ៊ីម៉ាននឹងគីតាបរបស់អល់ឡោះទៅតាមប្រជាពលរដ្ឋមួយមួយទៅតាមសម័យកាលរបស់គាត់ដូចជាយើងសម័យយើងនប៊ីយើងមូហាម៉ាត់សាឡាមកូរ៉ានយើងត្រូវមានអ៊ីម៉ាននឹងកូរ៉ានជាតបរបស់អល់ឡោះជាម្ចាស់អញ្ចឹងអត្តន័យថាអ៊ីម៉ានសារៈសំខាន់និងមានជំនឿអ៊ីម៉ានជាពលអល់ឡោះជាម្ចាស់នេះគឺទី1អ៊ុលម៉ាបានលើកឡើងថាហ៊ុកមទាំងអស់ត្រូវតែទទួលយកពីអាលកូរ៉ានបើសិនជាយើងមិនយកពីអាលកូរ៉ានចប់ពលអល់ឡោះជាម្ចាស់ទ្រង់បានបញ្ចុះមកតាមរយៈអាលកូរ៉ានហ្នឹងឯងបើមិនជឿទេគឺគឺចប់ហើយអញ្ចឹងចំណុចនេះគឺតកតូននឹងបញ្ហាសារៈសំខាន់នៃអ៊ីម៉ានទៅនឹងគីតាបរបស់អល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ចុះហូកុំនិយាយពីហូកុំវិញមានន័យថាវ៉ាយិបតែត្រូវមានអ៊ីម៉ានឬក៏មិនវ៉ាយិបធាតុដើមរបស់វាគឺវ៉ាអ៊ីម៉ានចំពោះគីតាបវ៉ាយិបបើមិនវ៉ាយិបមិនបានបើសិនជាវាយើងដឹងថាសារៈសំខាន់ក៏វាចូលអត្ថន័យនឹងដែរអញ្ចឹងបើសិនជាយើងមិនចាំបាច់យកកូរ៉ានធ្វើជាប្រភពទេវានាំឲ្យមានការទាញយកច្បាប់ផ្សេងផ្សេងនេះគឺមកតាមអ្វីដែលយើងគិតឃើញនេះខ្លួនចំណុចនេះហើយដែលយើងឃើញថាសមាជិកស្ដីនឹងតែសុខខ្លួនទៅទីក្រុងទីលីយើងអាចទៅតាមច្រើនពីច្រើនគុនច្រើនគុនច្រើនអូខេយើងចាប់បងយកអស្ឡាអត់ទេអាចថែមមកសិនអឺថែមទៅទៀតឯងអញ្ចឹងសូមបន្ថែមតិចសោះដោយសារពេលវេលាខ្លីហើយអត់មានម៉ោងឲ្យមើលអត់ឃើញចេះតទៅនឹងបញ្ហាកូរ៉ាននេះគឺមិនមែនមានន័យថា
យើងនិយាយអាយៈកុរអានដែលជាគិតាបចុងក្រោយរបស់យើងចាគឺមិនមែនមានន័យថាយើងអាចថាំងទទួលស្គាល់តែកុរអានបញ្ចុះពីអល់ឡោះសុបានជាម្ចាស់ហើយបញ្ចុះមកលើនប៊ីយើងមូហាម៉ាត់សាឡាប៉ុន្តែច្បាប់នៅក្នុងកុរអានយើងអត់យល់តាមទេអ្វីអ្វីទាំងអស់អត់យល់តាមទេនោះហើយដែលធ្វើឲ្យអ៊ុម្មាត់មូហាម៉ាត់បែកបាក់ដោយសារអីដោយសារយើងអត់យល់ពីប្រភពពិតប្រាកដអញ្ចឹងការជំនឿថាគិតាបកុរអានមកពីអល់ឡោះមិនត្រឹមបញ្ចប់ត្រឹមពាក្យសម្ដីប៉ុណ្្នឹងទេគឺត្រូវយកច្បាប់ទាំងអស់ពីអល់កុរអានមកហើយត្រូវដឹងថាកុរអានជាបន្ទូលរបស់អល់ឡោះជាម្ចាស់អានឹងបានពិតប្រាកដហើយបើសិនជាយើងបដិសេធថាកុរអានមិនមែនបន្ទូលរបស់អល់ឡោះទេមានតែច្បាប់នឹងមិនច្បាប់អល់ឡោះនេះគឺជាកំហុសដែលបានកើតឡើងនៅសម្រាប់នៅការគិតរបស់មនុស្សអញ្ចឹងយើងគួរតែងាកទៅរកអ្វីដែលអល់ឡោះជាម្ចាស់បានប្រើយើងឲ្យយើងប្រកាន់យកនៅគិតរបស់អល់ឡោះដល់កុរអានតាមរយៈនប៊ីយើងមូហាម៉ាត់ទុនសុលសាឡាមតែសូមសង្ខេបបន្តិចសោះសាពេលវេលាយើងទុកឲ្យទួនទួននេះចឹងសិនយ៉ាអរគុណច្រើនដល់ Ustaz Ghazali ដែលបានបកស្រាយយ៉ាងក្បោះក្បាយយើងឃើញថាសារៈសំខាន់នៃកុំអ៊ីម៉ានជាមួយនឹងកំពីឬក៏អ៊ីម៉ានជាមួយនឹងគីតាបគឺសារៈសំខាន់មែនទែនអញ្ចឹងដោយគាត់បានបញ្ជាក់ថាអ៊ីម៉ានជាមួយនឹងគីតាបគឺអ៊ីម៉ានជាមួយនឹងគីតាបដែលអល់ឡោះបានបញ្ចុះមកមិនមែនអ៊ីម៉ានជាមួយនឹងគីតាបព្រោះអ្នកខ្លះក៏យល់ថាគីតាបឲ្យតែគីតាបហ្នឹងគឺយើងត្រូវមានអ៊ីម៉ានទាំងអស់អញ្ចឹងតាមពិតមិនមែនទេគឺអ៊ីម៉ានជាមួយនឹងគីតាបដែលអល់ឡោះបានបញ្ចុះមកហើយដោយដែលលោកសាស្ត្រយើងបានបញ្ជាក់គីតាបដែលអល់ឡោះបានបញ្ចុះមកមានច្រើនក៏ប៉ុន្តែគ្មាននរណាម្នាក់អាចដឹងបានទេលុះត្រាតែអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់អញ្ចឹងអល់ឡោះបានបញ្ជាក់ប្រាប់ដោយដែលតាមរយៈគាត់មានបាញ់មិញហ្នឹងគឺមានតែគីតាបសាប៊ូរតោរ៉ាត់អ៊ីនជីលហើយនឹងគីតាបរបស់យើងនៅពីយើងគីតាបកូរអានគឺនៅដែលបញ្ចុះមកឲ្យនៅពីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងដើម្បីកុំឲ្យគេចំណាយពេលយូរយើងចង់ត្រឡប់ទៅឧស្តាតអាប៊ូបាកាវិញដើម្បីឲ្យសូមជើញស្តាអាប៊ូបាកាដើម្បីបកស្រាយបញ្ជាក់អំពីរុកុនទី4អ៊ីម៉ានជាមួយនឹងរ៉ាសូលតើអ៊ីម៉ានជាមួយនឹងរ៉ាសូលមានខ្លឹមសារយ៉ាងដូចម្ដេចហ្វាលយាតាហ្វតអលម៉ាស្គូរសូមជើញស្តាតបកស្រាយឲ្យបងប្អូនយើងបានដឹងទាំងអស់គ្នាសូមជើញالحمد لله والصلاة والسلام على رسول الله أما بعد يا سوم أكون تورم ليلن يا سوم بأسراي نو ركن تي بون كي يو دنغ هاي تا ركن تي بون نو كنون جمعون ركن إيمان تيان برمونو كي الإيمان بالرسول من إتا جمنو جمبو بندا رسول دال الله سبحانه وتعالى بان بنجون موغ دوشنا كي من إتا أو ييان تنغ أخني جنة إسلام دا جنة مؤمني كي ييان ترو إيمان ترو ជឿទៅចំពោះបណ្ដារ៉ូសូលទាំងអស់ដែលអល់ឡោះស៊ុបហានាហូវតាឡាបានចាត់តាំងមកបានបញ្ជូនមកណាអញ្ចឹងនៅក្នុងចំណោមបណ្ដារ៉ូសូលទាំងអស់នោះគឺមានរ៉ូសូលខ្លះអល់ឡោះស៊ុបហានាហូវតាឡាបានរៀបរាប់ប្រាប់អំពីឈ្មោះរបស់គេណាហើយមានរ៉ូសូលខ្លះអល់ឡោះស៊ុបហានាហូវតាឡាមិនបានរៀបរាប់ប្រាប់នៅក្នុងកូពីអកុរអានទៅចំពោះនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទេក៏ប៉ុន្តែសម្រាប់យើងអរគុណត្រូវតែជឿអ៊ីជម៉ាឡានវ៉ាតាហ្វស៊ីឡានយើងត្រូវជឿក្នុងលក្ខណៈសរុបឬក៏លក្ខណៈលំអិតទៅតាមអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបានបញ្ជាក់មកហើយអល់ឡោះស៊ុបហានាហ៊ូវតាឡាបានបញ្ជាក់ក្នុងគម្ពីរអល់កុរអានថាវ៉ាឡកតអរសលណារូសូលាំមីនកាប់លីកាមីនហុំមិនកសសណាអាឡៃកាومنهم من لم نقصص عليك អញ្ចឹងអាយ៉ានេះគឺមានន័យថាអល់ឡោះស៊ុបហានាហ៊ូវតាឡា
បានបញ្ជាក់ថាយើងបានបញ្ជូនរ៉ូសូលណាជាច្រើនពីមុនឯងអើពីមុនអ្នកអានប៊ីមូហាម៉ាត់ហើយនៅក្នុងចំណោមពួកគេអ្នកខ្លះយើងបានកសសនាអាឡៃយើងបាននិទាននិយាយរឿងប្រាប់ចំពោះឯងអំពីអ្វីដែលបានកើតឡើងរវាងនៅបណ្ដានប៊ីដូចជានប៊ីមូសានប៊ីអ៊ីសាណាដែលអ្វីដែលបានកើតឡើងជាមួយនឹងកោមរបស់គេណាហើយនៅក្នុងចំណោមបណ្ដារ៉ូសូលផ្សេងទៀតគឺអល់ឡោះស៊ុបហានតាបានបញ្ជាក់ថាឡាំណកសុសអាឡៃវ៉ាមីនហុមម៉ាឡាំណកសុសអាឡៃកាហើយមានខ្លះទៀតក្នុងចំណោមបណ្ដារ៉ូសូលនោះគឺយើងមិនបាននិយាយប្រាប់អ្នកឡើយអញ្ចឹងយើងទាំងអស់គ្នាត្រូវតែជឿនៅរឿងរ៉ាវទាំងអស់នេះនេះគឺចំណុចទី1ចំណុចទី2ដែលយើងត្រូវអ៊ីម៉ានចំពោះរ៉ូសូលនោះដែរគឺយើងត្រូវដឹងថាបណ្ដារ៉ូសូលទាំងអស់គឺពួកគេពិតជាបានបំពេញនៅភារកិច្ចដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានចាត់តាំងពួកគេមកយ៉ាអញ្ចឹងបណ្ដារ៉ូសូលទាំងអស់ពួកគេមិនបានលាក់ទុកនៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានប្រើឲ្យពួកគេធ្វើការដាវ៉ាឬក៏អំពាវនាវកោមឬក៏អ៊ូម៉ាត់របស់គេនីមួយៗនោះឡើយមានន័យថាយើងត្រូវអ៊ីម៉ានថាពិតប្រាកដណាស់ពួកគេទាំងអស់បានបំពេញនៅទូរទីភារកិច្ចដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជូនមកយ៉ាហើយយើងដែរថាអ៊ីម៉ានបិរ៉ូសូលកាអ៊ីម៉ានចំពោះរ៉ូសូលគឺមានន័យថាឲ្យយើងទាំងអស់គ្នាអនុវត្តតាមនៅសុនណះរបស់បណ្ដានាប៊ីជាពិសេសគឺនាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៀងពាក្យសម្ដីរបស់គាត់ទៀងអាម៉ាលទង្វើកាយវិការរបស់គាត់ហើយព្រមទៀងយើងទាំងអស់គ្នាត្រូវតែគោរពតាមរាល់អវាមីរឬក៏ណាវ៉ាហ៊ីរាល់បទបញ្ជាឬក៏ការហាម៥របស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងទាំងអស់នេះគឺចូលនៅក្នុងអត្ថន័យថាអ៊ីអ៊ីម៉ានបិរ៉ូសូលមានន័យថាអ៊ីម៉ានចំពោះរ៉ូសូលមិននោះគឺមានន័យថាឲ្យយើងជឿទៅតាមអ្វីដែលរ៉ូសូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបង្រៀននិងប្រាប់មកចំពោះយើងអំពីសុនណះរបស់លោកអំពីការហាម៥របស់លោកអញ្ចឹងទាំងអស់នេះគឺចូលទៅក្នុងម៉ាណាអត្តន័យដែលហៅថាអ៊ីលអ៊ីម៉ានុបិរ៉ូសុលអូគឺមានន័យថាអ៊ីម៉ានចំពោះបណ្ដារ៉ូសុលយ៉ាហើយនៅក្នុងគម្ពីរកូរ៉ានអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាក់ឲ្យយើងទាំងអស់គ្នាត្រូវតែគោរពតាមវ៉ាម៉ាអាតាគុមុររ៉ូសូលហ្វាខូស៊ូហ៊វ៉ាម៉ាណាហាគុមអានហ៊ហ្វាន់តាហ៊ណាអញ្ចឹងអ្វីដែលរ៉ូសូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបាននាំមកជួអអ្នកទាំងអស់គ្នាគ្រប់ប្រតិបត្តិតាមហើយអ្វីដែលរ៉ូសូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានហាមឃាត់ជួអអ្នកទាំងអស់គ្នាបញ្ឈប់ជាបន្ទាន់យ៉ាងចឹងលោកសូមសង្ខេបតែប៉ុណ្្នេះសិននៅក្នុងរុកុនទី4ដែលហៅថាអ៊ីម៉ានបិរ៉ូសូលយ៉ាសូមអរគុណច្រើនដល់ស្ដាប់អបុបកាដល់ទួនអបុបកាដែលបានបកស្រាយតទៅនឹងអ៊ីម៉ានជាមួយនឹងរ៉ូសូលអ៊ីម៉ានជាមួយនឹងរ៉ូសូលខ្ញុំឃើញថាអ៊ីម៉ានជាមួយនឹងរ៉ូសូលគឺយើងមានអ៊ីម៉ានជាមួយនឹងបណ្ដារ៉ូសូលទាំងអស់ជាលក្ខណៈទូទៅហើយនឹងយើងមានអ៊ីម៉ានចំពោះរ៉ូសូលរបស់យើងជាលក្ខណៈពិសេសហើយនឹងជាលក្ខណៈលម្អិតគឺរ៉ូសូលរបស់យើងគឺនប៊ីរបស់យើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលអនុវត្តតាមសុណាស់របស់គាត់ដែលយើងតែងតែនិយាយថាអនុវត្តតាមសុណាស់របស់គាត់អញ្ចឹងអ៊ីម៉ានជាមួយនឹងបណ្ដារ៉ូសូលគឺយើងក្នុងចំណោមអ៊ីមដែរគឺយើង
អនុវត្តតាមសុណាររបស់នាវីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាដែលជាផ្នែកមួយក្នុងចំណោមអ៊ីម៉ានជាមួយនឹងរ៉ាសូលនេះផងដែរអញ្ចឹងអរគុណច្រើនដល់អ៊ុស្តាតអាប៊ូបាកាហើយជិះកិច្ចបន្តសូមអញ្ជើញតាយ៉ាកូបមូហាម៉ាត់សេតបន្តបកស្រាយដោយលំអិតដោយសង្ខេបដោយសង្ខេបទៅទៅសាយ៉ាកូបតើតើនឹងរកនអ៊ីម៉ានប្រាំអ៊ីម៉ានថ្ងៃអាខិរ៉ាត់សូមអធិស្ឋានផងដោយសារតែពេលវេលាយើងអញ្ចឹងសូមព្យាយាមអាចសង្ខេបខ្លឹមខ្លឹមមកណាសាយ៉ាកូបអរគុណតាសូមជើញយ៉ាយ៉ាអ៊ីនសាអល់ឡោះ بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين وبعد الحمد لله جنگ đang hai tha ngày kiamat ka chue chea tha nang mien ngày kiamat nư kư chea rukun 1 2 rukun iman tang 6 chang nư pe na da jeung chue chea chue chbas tha mien ngày kiamat nư kư ជាអាកីដាមួយដែលយើងទាំងអស់គ្នាត្រូវតែមានហើយបើជាប់នៅលើអ៊ីស្លាមទាំងអស់ត្រូវតែជឿជាក់ថាមានថ្ងៃកិយាម៉ាហើយវាជាប្រការរបស់អេបដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានប្រាប់ក្នុងអល់កូរ៉ាននៅក្នុងអល់កូរ៉ានអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានប្រាប់ពាក់ព័ន្ធនឹងថ្ងៃកិយាម៉ាវ៉ាអានសាអាតអាទីយ៉ាតុលឡារ៉ៃបហ្វីហាវ៉ាអានអល់ឡោះយបអាសុមាន់ហ្វីលគូបូរមានន័យថាហើយប៉ុណ្ណះថ្ងៃកិយាម៉ាវានឹងមកដល់លរៃបាហ្វីហាដែលមិនគ្មានការសង្ស័យតទៅសោះមកណាបើវាថ្ងៃគីយ៉ាម៉ាត់នឹងមកដល់នឹងកើតឡើងដោយគ្មានការសង្ស័យតទៅសោះវ៉ាអិនណឡោះយបអាសុមាន់ហ្វីលគូបូរហើយប៉ុណ្ណះអឡាតអាឡានឹងពង្រោះអ្នកដែលនៅក្នុងគូបូរនោះឲ្យរស់ឡើងវិញអញ្ចឹងអានឹងបង្ហាញថាថ្ងៃគីយ៉ាម៉ាត់ត្រូវតែមានត្រូវតែកើតឡើងហើយបើយើងនៅលើយើងជាអ្នកអ៊ីស្លាមត្រូវតែជឿតែមានថ្ងៃគីយ៉ាម៉ាត់នៅក្នុងអល់កូរ៉ានកន្លែងផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់ថាពួកមូស្លីគូនពួកគូហ្វារគូរ៉េសពួកគេមិនជឿថាមានថ្ងៃកិយាម៉ាត់ទេនៅក្នុងអល់កូរ៉ានអល់ឡោះតាឡាបានប្រាប់ زعم الذين كفروا ان لن يبعثوا قل بلى وربي لتبعثن ثم لتنبؤن بما عملتم وذلك على الله يسير មានន័យថាពួកកាហ្វីរគិតថាអល័យយបាសូពួកគេមិនត្រូវបានគេពង្រោះឡើងវិញទេមានន័យថាពេលណាដែលពួកគេស្លាប់ទៅវាចប់ទៅហើយនឹងពួកប្រកាសភាពប្រឆាំងអល់ឡោះប្រឆាំងរ៉សូលគេគិតអញ្ចឹងគេជឿអញ្ចឹងថាពេលណាដែលស្លាប់ទៅគឺចប់អត់មានពង្រោះឡើងវិញទេអត់មានថ្ងៃគីយ៉ាម៉ាទេនឹងពួកគេជឿអញ្ចឹងគុលបាឡាវ៉ារ៉ាប៊ីចូលអ្នកនិយាយចូលអូមូហាម៉ាត់មិនមែនដូច្នោះទេវ៉ារ៉ាប៊ីខ្ញុំសូមស្បត់នឹងម្ចាស់របស់ខ្ញុំឡាតូបាសុនពួកអ្នកនឹងត្រូវគេពង្រោះឡើងវិញثم لا تنبؤن بما عملتم បន្តមកពួកអ្នកនឹងត្រូវគេប្រាប់ឲ្យដឹងនៅអ្វីដែលពួកអ្នកធ្លាប់បានធ្វើ وذلك على الله يسير ហើយនោះគឺសម្រាប់អល់ឡោះតាឡាគឺងាយស្រួលបំផុតអញ្ចឹងអាយ៉ាកុរអាននេះបង្ហាញថាថ្ងៃកិយាម៉ាត់នឹងមានណាមិនដូចទៅនឹងអ្វីដែលពួកមូស្លីគូនគូហ្វារគូវេក្រេសជឿថាមិនមានថ្ងៃកិយាម៉ាត់ទេអញ្ចឹងថ្ងៃកិយាម៉ាត់នេះយើងត្រូវតែទៅទាំងអស់គ្នាយើងអត់ដោះនៅលើទុនយ៉ាងនេះទេយើងត្រូវតែទៅដល់ថ្ងៃកិយាម៉ាត់ទាំងអស់គ្នាទាំងមនុស្សទាំងជិនទាំងអ៊ីបលីសសៃតានទាំងមឡាយកាតក៏ត្រូវរស់ឡើងវិញនៅថ្ងៃកិយាម៉ាត់ដែរពីព្រោះនៅពេលណាដែលមឡាយកាតអ៊ីស្រាហ្វែលផ្លំសង្កាកាឡាលើកទី1គឺស្លាប់ទាំងអស់អត់មានសល់ទេហើយដល់ពេលហើយផ្លំលើកទី2ទៀតពង្រោះមនុស្សឡើងរស់ឡើងវិញទាំងអស់
ចឹងដល់ពេលហ្នឹងអល់ឡោះតាឡានឹងឲ្យម្លែកកាត់គៀងមនុស្សទៅវាលប្រដាំងម៉ាសរជាទីកន្លែងមួយដែលយើងនឹងទៅទាំងអស់គ្នានៅក្នុងហាឌីសមួយហាឌីសមៃអាយសារ៉ាឌីយ៉ាឡោះអានហាកាលតកាលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវសល្លាំយុហ្សរុនណាសយោមលកិយាមហ៍ហ្វាតានអ៊ូរ៉ាតានហ្គ្រឡាន فقلت يا رسول الله الرجال والنساء ينظر بعضهم إلى بعض فقال يا عائشة الأمر أشد من أن ينظر بعضهم إلى بعض نقول حديث صحيح مسلم من أتها أمبي ما عائشة رضي الله عنها قد بان جيتها نبي صلى الله عليه وسلم يقرسها يحشر الناس يوم القيامة منوسية منوه لوك نغاح ننترى برمول قدوم نتنغي قيامة نغاح គ្មានណាអវត្តមានមួយទេវាត្រូវតែទៅថ្ងៃគិយាមទាំងអស់យុហ្សរុនណាសយោមលកិយាមហ៍ហ្វាតានហ្វាតានមានថាអត់មានស្បែកជើងអ៊ូរ៉ាតានមិនមានសម្លៀកបំពាក់ហ្គូរឡានហើយក៏មិនខតានដែរអត់មានខតានទេអញ្ចឹងពេលណាដែលយើងទៅថ្ងៃគិយាមហ្នឹងគឺយើងមិនពាក់ស្បែកជើងហើយក៏មិនស្លៀកសម្លៀកបំពាក់ហើយក៏មិនខតានដែរ فقلت يا رسول الله الرجال والنساء ينظر بعضهم الى بعض ហើយពេលចឹងមៃអាយសានៅពេលណាដែលលឺនប៊ីនិយាយចឹងពួកគាត់មានការអៀនខ្មាស់ស្ត្រីភេទពេលណាដែលលឺនប៊ីនិយាយចឹងគាត់ខ្មាស់ហើយចឹងគាត់សួរនប៊ីសល្លាមភីមយារ៉ាស៊ូលឡោះអរ្រាជលវនិសាយ៉ាងឌូរូបាឌូហ៊ូបិលាបាយារ៉ាស៊ូលឡោះអីចឹងមនុស្សប្រុសហើយនិងមនុស្សស្រីមើលគ្នាទៅវិញទៅមកបើអត់មានសិលាបពាក់ទាំងអស់គ្នាមនុស្សស្រីក៏អត់មានមនុស្សប្រុសក៏អត់មានទាំងអស់نبي صلى الله عليه وسلم يفسحها يا عائشة الأمر أشد من أن ينظر بعضهم إلى بعض نبي قال لنا يا عائشة كان يرى تغير لن ويتغن تغو ويبقى بعض الشيء أولي دائل من أنه جان مرد تيت معنى هذا كله كله من أنه جان يتغن من أنه قد من يوجد جد تقلع من سمكان سمراب قد تيان جان نو وقال نو لدن يا فسنة بمين أنه من أنه ثوين جان أنه من أنه جان مرد مرد من أنه مرد شرعن بطا دل ngay kia mắt គឺអត់មានណាមើលណាទេគឺគិតតែពីរៀងរៀងខ្លួនហើយទៅវាលប្រដាំងម៉ាសម្លាយកាត់ដេញទៅកន្លែងហ្នឹងអញ្ចឹងលោកសូមលើកយកហាឌីសមួយទៀតអ៊ីនសាអល់ឡោះព្រោះពេលវេលាយើងអត់មានវេលាអត់មានឆ្ងាយទេលោកសូមលើកយកហាឌីសមួយចំពោះអ្នកដាតកាប៊ូរអំនួរនៅលើឌុនយ៉ានេះតើអល់ឡោះតាឡានឹងគាត់យកដាច់បាត់ទៀតហើយវាជាសេវាគាត់យកខ្លាំងហើយតាមើលនៅខាងនោះហើយសូមការអធិស្ឋានដល់បងប្អូនទាំងអស់គ្នាផងដែលមកគាត់មកវិញខ្ញុំវិញចឹងសូមឲ្យគាត់បន្តតិចទៀតយាយយាយអឺសូមបន្តតិចណាសូមបន្តតិចណាវិសលឡោះហើយអីសំប្រាប់ថាយាយសង្ខេបអ៊ីនសាអល់ឡោះចប់ប្រទេសនេះមួយសូមបញ្ចប់ត្រឹមហ្នឹងណាណាវិក៏ថាអញ្ចឹងយុហ្សរុលមុតកាប៊ីរូនយោមលកិយាមាأمثال الزرق في صور الرجال يغشاهم الذل من كل مكان نيه نبي صلى الله عليه وسلم قبراب يهن في أبوان تنن ربيب ده الله تعالى هاي ملايكات دن منو تاو ويل بدن مشار نن خنان روبيب موي ديل يهن من نقص مان دال تاتا صح منو مو جمنون منو مو جمنون نو بينا ده ملايكات دن تاو ويل بدن مشار من مين ببن ببنن ثامنا تي ويش روبيب سي نبي قطعن جه يحشر المتكبرون يوم القيامة អ្នកដែលតកបូរអ្នកដែលអំនួរនៅលើដុនយ៉ានេះពេលដែលម្លាយកាត់ដេញទៅវាប្រដាំងម៉ាសរនោះ يحشر المتكبرون يوم القيامة أمثال الذر រូបរាងរបស់ពួកគេ
្រៀបបានដូចជាសត្វសមោចចឹងយ៉ា في صور الرجال ក្នុងរូបភាពមនុស្សមានន័យថាគាត់មានដៃមានជើងមានក្បាលប៉ុន្តែទូចប្របានសមោចចឹងដោយសារអីដោយសារថាកាលនៅលើដូនតាគាត់តែកម្ពុជាកម្មនុស្សគាត់មានសីផារមួយអតិកតកម្ពុជាកម្មនុស្សគាត់ចេះជាងគេគាត់មានជាងគេគាត់គ្រាន់បើជាងគេអ្វីអ្វីគឺគាត់កំនួតទៅលើដតីទាំងអស់ហើយអញ្ចឹងគាត់គិតថាគាត់នេះខ្ពស់គាត់នឹងខ្លាំងជាងគេទាំងអស់ដល់ថ្ងៃគីយ៉ាម៉ាទៅអឡាតអាឡានឹងឲ្យម្លាកាច់ដេញគាត់ទៅគាត់ក្នុងរូបភាពទូចប្របានសមោចចឹងពីសវិរដេជាយកជាហូមូសលមិនគូលីមកានហើយគាត់ទទួលនៅទិរណកម្មសពបែបយ៉ាងទាំងអស់នេះជាតនកម្មសម្រាប់អ្នកដែលតកបុរកានលើទុនយ៉ានេះអឡាតអាឡានឹងឲ្យទូចប៉ុនសមោចចឹងគេទាំងអស់គ្នាគេធម្មតាហើយដល់ពេលអញ្ចឹងគាត់ទូចប្រព័ន្ធសម្អាតពេលណាដែលម្លែកកាត់ដឹងទៅគឺគេជន់តែគេជន់គ្រប់បែបយ៉ាងដល់គេធ្វើបាបគ្រប់បែបយ៉ាងទាំងអស់ដែលសារថាដូចឡើងនិយាយមិនអញ្ចឹងការនៅលើឌុនយ៉ាគាត់ខ្ពស់ការនៅលើឌុនយ៉ាគាត់ខ្លាំងការនៅលើឌុនយ៉ាគាត់អាងគាត់មានគាត់មើលងាយអ្នកក្រគាត់មើលងាយអ្នកផ្សេងហើយអញ្ចឹងនៅលើឌុនយ៉ាគាត់ធំគាត់ខ្លាំងថ្ងៃគេមកទៅអឡតអឡនឹងឲ្យគាត់ទូចប្រព័ន្ធសម្អាតអញ្ចឹងគេជន់គាត់គ្រប់បែបយ៉ាងទាំងអស់អញ្ចឹងគាត់វេទនាមែនទេចឹងអ្នកបែបហ្នឹងហើយអ្នកផ្សេងផ្សេងទៀតដេញទៅវាលប្រដាំងមកឆ្លរទាំងអស់អញ្ចឹងអ្វីដែលលិនសង្ខេបនៅពេលនេះគឺមានប្រពន្ធហ្នឹងហើយព្រោះពេលវេលារបស់យើងអត់វែងឆ្ងាយទេប្រពន្ធរបស់ sallallahu alaihi wasallam នាមហ្មម៉ាឌយ៉ាសូមអរគុណច្រើនដល់សាស្ត្រាចារ្យពូដែលបានស្រាយនឹងអ៊ីម៉ានជាមួយនឹងថ្ងៃគីយ៉ាម៉ាត់ដែលជាលក្ខណៈសង្ខេបមែនទេណាសង្ខេបមែនទេមិនជាក្បោះក្បាយទេសង្ខេបមែនទេគាត់ចង់ឲ្យសង្ខេបក្រៅថានេះគឺជាគ្រឹះដែលយើងត្រូវជឿថាបន្ទាប់ពីយើងស្លាប់ទៅនោះគឺមិនទាន់ចប់សេចក្តីត្រឹមនឹងទេគឺដោយអ្នកខ្លះគាត់យល់ច្រឡំថាយើងចប់ទៅគឺចប់សេចក្តីហើយយើងស្លាប់ទៅគឺចប់សេចក្តីហើយគឺមិនចប់សេចក្តីនៅត្រឹមនឹងទេគឺតាមជំនឿឬក៏តាមអ៊ីម៉ានរបស់នៅក្នុងសាសនាឥស្លាមរបស់យើងគឺយើងនៅមានជីវិតបន្តទៀតដែលត្រូវកាត់សេចក្តីដែលត្រូវជំនុំជម្រះពីអ្វីដែលយើងបានធ្វើនៅលើឌុនយ៉ានេះអញ្ចឹងដោយគាត់លើកឡើងមកអញ្ចឹងប្រសិនបើយើងនៅលើឌុនយ៉ានេះនៅលើក្នុងលោកីយ៍នេះជាអ្នកដែលអួតអាងជាគិតតែខ្លួនឯងនឹងធំជាងគេគឺនៅក្នុងថ្ងៃគីយ៉ាម៉ាត់ហ្នឹងអល់ឡោះនឹងឲ្យយើងទូជាងគេទៅវិញគឺទុយពីអ្វីដែលយើងយល់នៅក្នុងលោកីនេះជាងនេះគឺជាគោលជំនឿជាលក្ខណៈសង្ខេបតទៅនឹងអ៊ីម៉ានជាមួយនឹងថ្ងៃគីយ៉ាម៉ាត់អ៊ីម៉ានជាមួយនឹងថ្ងៃគីយ៉ាម៉ាត់ដែលប្រសិនបើយើងនិយាយជាលក្ខណៈលម្អិតឃើញថាពេលវេលាមួយម៉ោងហ្នឹងมันគ្រប់គ្រាន់ទេពេលវេលាមួយម៉ោងក៏มันគ្រប់គ្រាន់ដែរពីព្រោះយើងត្រូវរៀបរាប់តាំងពីអាឡាម៉ាត់សញ្ញានៃថ្ងៃគីយ៉ាម៉ាត់តោះមកទៀតយើងមាននៅក្នុងកុបូរអាសាបឯហ្នឹងណៃមនៅក្នុងកុបូរហើយបន្តមកទៀតយើងមានអ្នកលះលំដាប់ច្រើនមែនទែនដែលអ៊ីម៉ានដែលជាមូលដ្ឋានដែលគិតថាយើងគ្រប់គ្រាន់ហើយនោះគឺយើងជឿថាពេលយើងស្លាប់ទៅវិញគឺយើងនឹងត្រូវគេពង្រោះឡើងវិញដើម្បីជំនុំជម្រះដើម្បីកាត់សេចក្តីអញ្ចឹងអរគុណច្រើនដល់ឧស្តាតយ៉ាកូបហើយដែលតែងតែដាច់ហើយចូលមកវិញទៀតហើយយើងអរគុណច្រើនមែនទែនហើយជាកិច្ចបន្តសូមអញ្ជើញឧស្តាតហ្សាលីដើម្បីបន្តនៅការបកស្រាយតទៅរូបគុណអ៊ីម៉ានទី6គឺអ៊ីម៉ានជាមួយនឹងការកំណត់វាសនាល្អនិងអាក្រក់ថាតើមានសេចក្តីបែបណានោះសូមអញ្ជើញឧស្តាតបកស្រាយមិនជាលម្អិតប៉ុន្មានទេគ្រាន់ថាបកស្រាយដើម្បីជាអ្វីដែលថា
សម្រាប់យើងដែលដែលសាច់សាច់មានជំនឿត្រឹមត្រូវត្រឹមឯកណ្ណបានឯកណ្ណហើយជាបានបានប្រន់ហើយប្រន់ហើយយើងជឿយ៉ាងជឿយ៉ាងហើយបន្តបន្តបិស្មិលឡាហ៍រ៉ហ្មានឡាហ៊ីមអាល់ហាំឌូលីលាចឹងលន់សុំបន្តដោយសារពេលវេលាកំណត់របស់យើងនេះលើស15នាទីហើយឥឡូវដល់ម៉ោងសង្ខេបទៀតហើយដល់ចឹងដូចនិយាយខាងដើមថាការដែលយើងរំលឹកគ្នាតាមរយៈប្រព័ន្ធផ្សព្វផ្សាយនេះមិនបានដូចអ្វីដែលយើងចង់ទេចឹងតើតើនៅបញ្ហាកដកដនេះគឺជាមសាឡាមួយដែលមនុស្សមិនចេះអស់ចិត្តប៉ុន្តែយើងគាត់នៅចាំថាកាលណាមិនអស់ចិត្តនៅអ្វីដែលកតកតរបស់អល់ឡោះគឺប៉ះពាល់នឹងអ៊ីម៉ានរបស់ខ្លួនហើយដូចលើកឡើងខាងដើមថារុកុនអ៊ីម៉ានទាំង6អ្វីដែលអល់ឡោះដាក់មកទាំង6នេះត្រូវជឿទាំងអស់ពេញចិត្តមិនពេញចិត្តក៏ត្រូវជឿបើមិនដូច្នេះអ៊ីម៉ានរបស់យើងគឺមានបញ្ហាជាពិសេសគឺបញ្ហាកតកតនេះឯងគឺសំណួរក៏ច្រើនហើយនៅតែគេហៅថាពេលវេលាណាក៏សំណួរច្រើនហើយមិនមែនត្រឹមតែសម័យយើងដែលឆ្ងល់រឿងកតកតទេតាំងពីសម័យដើមមកម្ល៉េះជាតើតើនៅបញ្ហាកតកតគឺការកំណត់វាសនាល្អនិងអាក្រក់របស់បុគ្គលម្នាក់ម្នាក់ឬក៏របស់អ្វីអ្វីដែលអល់ឡោះបង្កើតគឺអល់ឡោះកំណត់ទាំងអស់មិនមែនតែមនុស្សទេនេះជាការកំណត់របស់អល់ឡោះជាម្ចាស់អញ្ចឹងសំណួរតែងតែលើកឡើងថាចុះបើសិនជាអល់ឡោះកំណត់ទៅហើយទៅប្រឹងធ្វើធ្វើអីយើងត្រូវចាំថាអ្នកដែលកំណត់ណាគឺអល់ឡោះប្រើអ្នកដែលត្រូវគេកំណត់ឲ្យធ្វើល្អមិនមែនមានន័យថាអញកំណត់ហើយមិនធ្វើល្អអត់ទេណាអល់ឡោះជាអ្នកកំណត់ហើយជាអ្នកប្រើឲ្យធ្វើល្អមានន័យថាបើបុគ្គលនឹងធ្វើល្អអល់ឡោះឲ្យល្អហើយបានជាអល់ឡោះប្រើឲ្យធ្វើល្អណាយើងត្រូវចាំប៉ុណ្្នឹងយើងយកតែចំណុចខ្លីមកនិយាយប៉ុន្តែយើងផ្ទិចគិតថាអល់ឡោះប្រើឲ្យយើងធ្វើល្អអញ្ចឹងមិនមែនន័យថាបើសិនជាអល់ឡោះកំណត់មកហើយអល់ឡោះចាំដាក់ច្បាប់មកធ្វើអីគឺមិនមែនដូចគេទេអញ្ចឹងតើតើនៅបញ្ហាអ៊ីម៉ាននឹងកតកតនេះជាលក្ខណៈសង្ខេបបំផុតនោះគឺត្រូវជឿលើ4ចំណុចតាមលំដាប់របស់វាទី1យើងត្រូវមានអ៊ីម៉ានឲ្យច្បាស់ថាអល់ឡោះទ្រង់ដឹងលើអ្វីអ្វីទាំងអស់តាំងពីអ្វីអ្វីដែលអត់ទាន់កើតអ្វីអ្វីដែលនឹងកើតអ្វីអ្វីដែលបន្តរហូតដល់ថ្ងៃកិយាម៉ាត់រហូតដល់ចុងបញ្ចប់នេះអ្វីអ្វីទាំងអស់នេះគឺអល់ឡោះដឹងទាំងអស់ត្រូវមានអ៊ីម៉ានអញ្ចឹងថាអល់ឡោះមានអ៊ីលប៊ូដឹងដោយដែលទ្រង់បានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានអំពីការដឹងរបស់ទ្រង់មិនដូចការដឹងរបស់មក្លុកទេអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអល់ហជ្រីអាយាទី22ថាបិស្មិលឡាហ៍រ៉ហ្មានឌីរ៉ាហ៊ីមហ៊ូវ៉ាល់ឡោហ៊ុលឡាហ៊ីឡាអ៊ីឡាហ៍អ៊ីឡាហ៊ូវ៉ាអាលីមុលហ្គៃបវស្សាហាដាហ៊ូវ៉ាល់រ៉ហ្មានឌីរ៉ាហ៊ីមមានន័យថាអល់ឡោះទ្រង់ជាអ្នកដែលគ្មានទេម្ចាស់ដែលត្រូវគេគោរពដល់ពិតប្រាកដគឺមានតែអល់ឡោះតែមួយគត់ហើយទ្រង់ជាអ្នកដែលដឹងនៅប្រការអាកម្បាំងនិងប្រការដែលមិនអាកម្បាំងហ៊ុវ៉ាររ៉ាហ្មានឌរ៉ាហ៊ីមហើយទ្រង់គឺជាអ្នកដែលមានចិត្តមហាសទ្ធាហើយនឹងមានចិត្តអណិតស្រឡាញ់អញ្ចឹងមានន័យថាប្រការអាកម្បាំងទាំងអស់ដែលតាក់ទងអ្វីដែលបានកើតឡើងឬអ្វីដែលវានឹងកើតហើយអ្វីដែលវានឹងបន្តយ៉ាងម៉េចយ៉ាងម៉េចនេះគឺអលមូរបស់អល់ឡោះទាំងអស់ឯងយើងត្រូវមានអ៊ីម៉ានថាចំណុចទី1ថាអល់ឡោះជាម្ចាស់ដែលទ្រង់ដឹងលើអ្វីអ្វីទាំងអស់ក្នុងលំដាប់ទី2នៃការជឿលើកតកតគឺយើងត្រូវដឹងថាអ្វីអ្វីទាំងអស់ដែលបានកើតឡើងនៅលើទុនយ៉ានេះមកក្លុកទាំងមូលនេះសូម្បីតែរបស់សម្ោចតូចឬក៏តូចជាសម្ោចក៏ដោយនៅទីណាក៏ដោយគឺស្ថិតនៅក្នុងបញ្ជីកំណត់ត្រារបស់អល់ឡោះទាំងអស់ត្រូវដឹងយ៉ាងត្រូវមានជំនឿដូចនេះពីព្រោះអល់ឡោះបញ្ជាក់នៅក្នុងកូរ៉ានក៏ដូចជាបញ្ជាក់យើងមើលហាឌីសរបស់រ៉ាស៊ូលសឡាមនេះថាكتب الله مقادير الخلق قبل ان يخلق السماوات والارض ب 50000 سنه
មានន័យថានេះជាប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សុសឡាមថាអល់ឡោះស្វាជាម្ចាស់ទ្រង់កត់ត្រាបកោឌីរុលខលាអេគឺកំណត់ត្រារបស់មក្លុកទាំងអស់មុនពេលដែលទ្រង់បង្កើតមេឃនិងផែនដីនេះរហូតដល់50ពាន់ឆ្នាំមុនមានន័យថាមុននឹងបង្កើតអ្វីអ្វីទាំងអស់នោះរហូតដល់50ពាន់ឆ្នាំមុននោះបានដល់ថ្ងៃនេះចឹងអល់ឡោះបានកត់ត្រាអស់ហើយកំណត់ត្រាចឹងយើងត្រូវទទួលស្គាល់ថាអ្វីអ្វីទាំងអស់ដែលមានដែលវានឹងកើតឡើងបានកើតឡើងឬក៏វានឹងកើតឡើងឬបន្តកើតឡើងនៅក្នុងកំណត់ត្រារបស់អល់ឡោះទាំងអស់ត្រូវមានអ៊ីម៉ានដូចនេះទី3ត្រូវមានអ៊ីម៉ានថាអ្វីដែលអល់ឡោះបង្កើតដែលអល់ឡោះបានកត់ត្រានេះគឺវានឹងមិនដើរខុសកំណត់ត្រានេះទេមិនដើរខុសកំណត់ត្រានេះទេពីព្រោះថាបើសិនជាអល់ឡោះម្ចាស់ជាអ្នកខ្លាំងជាអ្នកដែលដឹងហើយជាអ្នកកត់ត្រាហើយបើអ្វីដែលកំណត់ត្រាវាដើរខុសមានទេថាអល់ឡោះខ្សោយយើងអាចថាបានទេអត់ទេគឺស្ថិតនៅក្នុងការកំណត់ត្រារបស់អល់ឡោះទាំងអស់ចឹងដើរមិនខុសពីទេមិនខុសពីអ្វីដែលអល់ឡោះបានកត់ត្រាឲ្យនោះទេចឹងមានន័យថាដូចអ្វីដែលអល់ឡោះបានបញ្ជាក់នៅក្នុងកូរអានថាអិននាមអមរុហ៊ូអ៊ីសាអរ៉ាដាស័យអានអាយកូលលហូគុនហ្វាយកូនជាការពិតណាស់បទបញ្ជារបស់អល់ឡោះនៅពេលណាដែលទ្រង់ចង់ធ្វើអ្វីមួយទ្រង់គាត់តែនិយាយថាចូលកើតអ្វីក៏នឹងកើតឡើងកើតឡើងបានទៀតនេះគឺជាបន្ទូលរបស់អល់ឡោះទី4លំដាប់ទី4ដែលយើងត្រូវជឿថាបន្ទាប់ពីកំណត់ត្រាបន្ទាប់ពីអ្វីដែលអល់ឡោះបានរៀបចំគឺអល់ឡោះនឹងបង្កើតឡើងបង្កើតទៅតាមកំណត់ដែលអល់ឡោះដែលទ្រង់ចង់អញ្ចឹងលំដាប់ទី4នេះគឺលំដាប់ដែលអល់ឡោះបង្កើតហើយមកគ្រប់របស់អល់ឡោះទាំងអស់អញ្ចឹងការជំនឿនឹងកតកតត្រូវតែមាន4លក្ខណ៍នេះតាមលំដាប់លំដោយនេះឯងបានពេញលក្ខណៈជាអ្នកដែលជឿនឹងកតកតរបស់អល់ឡោះហើយតកតនឹងកតកតអល់ឡោះនេះបើយើងនិយាយជាលក្ខណៈពិសដាដើម្បីឲ្យគ្នាយើងយល់កាន់តែច្បាស់នោះទីពេលវេលាច្រើនណាស់ទៅនៅលិនឧទាហរណ៍ថាសូមឲ្យអស់ចិត្តទាំងអស់គ្នាថាអល់ឡោះមិនបានយើងខ្លួនឯងយើងមិនដឹងថាអល់ឡោះកំណត់យើងយ៉ាងម៉េចទេតែអល់ឡោះបានដាក់ច្បាប់មកថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់តែយើងប្រឹងតែធ្វើល្អទៅណាកុំផ្ដេកផ្ដួលទៅលើថាលិនមិនដឹងអាក្រក់ល្អទេដោយសារមិនដឹងហ្នឹងហើយបានយើងប្រឹងធ្វើល្អហើយអ្នកដែលកំណត់ឲ្យយើងថាអាក្រក់ល្អហ្នឹងហើយជាអ្នកដែលប្រាយយើងឲ្យធ្វើល្អចឹងមានន័យថាកាលណាយើងធ្វើល្អអល់ឡោះសម្រួលឲ្យយើងល្អនេះគឺជាការចូលរួមដោយសង្ខេបមែនទែនហើយវ៉ាសឡាណាប៊ីយីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ីម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ះមាតុលឡោះតាឡាបារកាតាអរគុណច្រើនដល់ស្តាតវ៉ាសាលីដែលបាននិយាយដោយសង្ខេបមែនទេតើតើនឹងអ៊ីម៉ានជាមួយនឹងកដកដាត់ដោយដែលស្តាតបានបញ្ជាក់ថាអ៊ីម៉ានជាមួយនឹងកដកដាត់នេះគឺជាចំណុចមួយដែលយើងត្រូវតែប្រុងប្រយ័ត្នគឺជាចំណុចមួយដែលគ្រោះថ្នាក់ពីព្រោះកាវាជាអាចកំបាំងរបស់អល់ឡោះសុផានាហ៊ូវតាឡាដែលគ្មាននរណាម្នាក់ដឹងថាអល់ឡោះនឹងកត់ត្រាយើងនឹងឲ្យទៅជាបែបណានោះទេអញ្ចឹងយើងថាអល់ឡោះជាកំណត់ល្អអាក្រក់គឺដោយសារអល់ឡោះប៉ុន្តែយើងមិនដឹងថាអល់ឡោះនឹងកត់ឲ្យយើងល្អឬក៏អាក្រក់នោះទេអញ្ចឹងយើងមានតែព្យាយាមធ្វើល្អទៅសង្ឃឹមថាអល់ឡោះយើងនឹងស្ទឹកក្នុងចំណោមអ្នកដែលកត់ត្រាអល់ឡោះកត់ត្រាឲ្យល្អប៉ុន្តែប្រសិនបើយើងបដិសេធបដោយថាទៅធ្វើអាក្រក់អញ្ចឹងមានតែផ្លូវអាក្រក់ហ្នឹងដែលយើងនឹងទទួលបានដែលយើងនឹងទទួលបានពីព្រោះដូចនៅក្នុងលំដាប់លំដោយមិញហ្នឹងអល់ឡោះគាត់ត្រាស់តាមអ្វីដែលគាត់ដឹងព្រោះលំដាប់ទី1គឺអេលមូគឺការដឹងរបស់អល់ឡោះសុបានហូតាឡាដែលដឹងពីអ្វីទាំងអស់អ្វីដែលកើតមានអ្វីដែលមិនកើតមានបើកើតមានទៅជាយ៉ាងម៉េចអីសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងអញ្ចឹងអ្វីទាំងអស់គឺជាការគាត់ត្រាហើយដល់មកអល់ឡោះគាត់ត្រាស់តាមអ្វីដែលគាត់ដឹងអញ្ចឹងគឺជារឿងមួយដែលយើងគួរតែប្រុងប្រយ័ត្នមែនទែនកុំឲ្យចេះតែគេថាដេញដោលបណ្ដាជួនកាលពេលខ្លះយើងដេញដោលអត់ហេតុផលពេលខ្លះ
ខ្ញុំសុំពេលវេលាបន្តិចណាពេលខ្លះយើងធ្លាប់ជួបអ្នកខ្លះគាត់ជជែកគ្នារឿងហ្នឹងគាត់ថាប្រពេលដែលយើងនិយាយថាឲ្យគាត់ទៅសំបីយ៉ាងឲ្យគាត់ធ្វើល្អសពគ្រប់បែបយ៉ាងអញ្ចឹងគាត់ថាប្រសិនបើអល់ឡោះចង់ឲ្យអញចូលសួគ៌ហ្នឹងមិនបាច់អញ្ចឹងក៏ចូលដែរគាត់ថាអញ្ចឹងអញ្ចឹងយើងនៅមើលឃើញថារឿងដែលធ្វើល្អរឿងដែលធ្វើគោរពទៅចំពោះអល់ឡោះសម្រាប់តើឡាគាត់តែងតែផ្ដេកផ្ដួលថាប្រសិនបើអល់ឡោះចង់ឲ្យគាត់ល្អល្អប៉ុន្តែផ្ទុយទៅវិញប្រសិនបើរឿងដុនយ៉ាប្រសិនបើរឿងរូស៊ីវិញគាត់សុខចិត្តអត់ទៅអត់ហួសដល់ម៉ោងសំភ័យយ៉ាងគាត់សុខចិត្តអត់សំភ័យយ៉ាងនេះដើម្បីរូស៊ីគាត់ខ្លាចថាអេតើហួសម៉ោងហ្នឹងអញលក់ល្អលក់ចប់ដាច់ហេះឬក៏ទៅយកម៉ោយអត់តាន់គេហេះអញ្ចឹងគេហាក់បីដូចជាវាផ្ទុយចាដូចយើងនិយាយថាស្តង់ដា2អញ្ចឹងស្តង់ដា2អញ្ចឹងរឿងអូហ្គាម៉ារឿងអាខេរ៉ាត់នេះគាត់ដេកផ្ដួលគាត់ថាអញមិនបាច់ធ្វើក៏ឬក៏និយាយការកំណត់របស់អល់ឡោះប៉ុន្តែអារឿងរូស៊ីរឿងរូលុយនេះគាត់អត់គិតថាអល់ឡោះកំណត់ដែរទេគាត់គិតថាអល់ឡោះកំណត់ដែរគឺគាត់ប្រឹងប្រែងរហូតដល់ផ្លិចបាយផ្លិចទឹកខ្លួនឯងឬក៏មិនគិតអំពីជំងឺឈឺស្កាត់ខ្លួនឯងនេះគឺដោយសារឯងគាត់ខ្លាចអត់បាយគាត់ថាអញ្ចឹងប៉ុន្តែគាត់ផ្លិចថាហ្នឹងក៏អល់ឡោះកំណត់ដូចគ្នាដែរអារឿងដុនយ៉ាក៏អល់ឡោះកំណត់រឿងអាខិរ័តក៏អល់ឡោះកំណត់ដែរអញ្ចឹងរឿងអីដែលគាត់ខ្លាចអត់បាយឬខ្លាចលោកអត់ចំណេញនៅក្នុងដុនយ៉ានេះប៉ុន្តែរឿងអាខិរ័តក៏អត់ខ្លាចខាតគាត់អត់ខ្លាចតាមគាត់អត់ខ្លាចថាអត់ចំណេញក៏អត់ភ័យខ្លាចសោះអញ្ចឹងអរគុណច្រើនដល់សិស្សដែលបានបកស្រាយយ៉ាងក្បោះក្បាយហើយក៏សូមអរគុណដល់ឧស្តាតទាំងអស់គ្នាដែលមានឧស្តាតអបុបកាតហើយឧស្តាតយ៉ាកូបដែលពេលនេះឧស្តាតយ៉ាកូបដាច់បាត់ទៅទៀតហើយហើយនឹងក៏សូមអរគុណជាពិសេសដល់ឧស្តាតវ៉ាសាលីដែលបានមកជំនួសដល់ឧស្តាតអាប់ដុលឡោះរបស់យើងដែលគាត់មានជំងឺដែលសូមពីអល់ឡោះស៊ុបហានតាឡាសូមគាត់ឆាប់ជាអាមីនយ៉ារ៉ាប់អាឡាមីនហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានស្ដាប់នឹងទស្សនាតាមរយៈគេហទំព័ររបស់យើងហើយនឹងក៏សូមអធិស្ឋានផងដែរនៅរាល់កំហុសឆ្គងទាំងបច្ចេកទេសហើយនឹងកំហុសឆ្គងទាំងពាក្យសម្ដីឬក៏អអ្វីដែលកើតឡើងដោយអចេតនាឬក៏កើតឡើងដោយយ៉ាងម៉េចនោះសូមខន្តីអភ័យទោសដល់យើងខ្ញុំទាំងអស់គ្នាហើយជាចុងក្រោយក៏សូមបួងសួងសូមទូអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាសូមឲ្យយើងបានជួបជុំគ្នានៅក្នុងថ្ងៃកិយាម៉ាត់នៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាដូចដែលអល់ឡោះបានអនុញ្ញាតឲ្យយើងជួបជុំគ្នានៅក្នុងឌុនយ៉ានេះហើយវ៉ាសាឡឡោហ៊ូអាឡានប៊ីជីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសាហ៊ីអិចម៉ាអ៊ីនហើយយើងក៏មើលឃើញថាអត់មានខមមិនជាសំណួរឲ្យយើងដែរគឺយើងក៏សូមបញ្ចប់តែទាំងនោះចុះខ្ញុំសូមអរគុណច្រើនដល់បងប្អូនទាំងអស់គ្នា